Mà lâu chưa sạch lương chưa? Good morning, possible one. Be my. Okay. Chia tay chặt đám khi nhóm cả nhà khi nhóm cả xóm thay bằng cơm bài chicken. Nâng chia rìp xua đọc ông ôn khmai tương ọc nì. Cho sạch rương ngay. Có mai mà khát bê. Pru krai sọc ấy. Đập ngay tì. Phẩm bốn mê chê ca chê tập pru khnông sọc ấy. Này. Anh chê thay khi nhóm pru krai sọc mách. Phẩm bốn mê chê ca khi nhóm tập pru khnông sọc. Anh dì phê phra mê chê. Bà lời khi mình áo khi nhóm nơi khnông krai sọc. Áo khi nhóm tư na. Áo khi nhóm tư nơi cùng mình đi. Phá lờ sọt khi nhóm mình tư nơi mới cùng mình đi đây. Sa. Nâng ngay. Chê kê rốt chào sọc. Sa. Rò ngay nè. Bà mình áo rốt chào sọc tư nơi nè. Ở tên này cũng mình nghe lệ lờ mê nâng khai bằng bánh ngay thì đập bằng bà bì bòn đập bằng ồn rô bò bồn giàn chật đạch cho lại khai đập mối ngay thì bằng ồn bì bòn đập bằng ồn rô bò bồn giàn đạch cho bạc lư đắng chạy bò bồn cơn chọc mơ thay ngay khai hả bò bồn đăng ấy hồn giàn đạch cho ngay ná bòm bồn mình chỉ cá bì bòn đập bằng ồn đạch bạc khiêm lại ta đánh bắt môn nâng vào dạ về lại ta mà đo ngay nâng về đánh bắt môn nâng lời cho sạch rương á dạ robot đây kia mình tựa score prachi chân nghe đánh bắt dạ lời cho sạch rương ta đó pro đầm nam mít tập đi qua robot lục xăm đằng xì nâng càng ngớp robot côn khmai nâng bằng hang ở xã cùng ăn ra chuyện mơ chứ ba pi robot hồ khẩu chứ ba nâng prachi ca robot tạ sai นั่งกระนาปลาสังกูรุจินั่งกระนาปลาสังกูรุจินั่งประชิดจนขมายตะกอนคือจิตไงมองหางเอาสักกลุ่มอันตรายจิตหน่อยเมื่อเคินจับตาโรบบอบพนักคือจิตโรบบได้ประชิดจนมันตัวสควอลคือจิตโรบบดักเนื้อดักโคชับคือจิตโรบบโจได้โจเจอชื่อมวยกุมนิจัน ไอ้ตอนมันจับผมเลยตะกอนโตรจัดบัตรตาสายนี่จ้ะละงงเมนละงงเมนจ้ะ đọc lì ta sẵn bài từ cầm trô chấn đại riết chấm chấp bạc kịp hồng còng bạc buông cái chỗ ta sẵn chưa mà đủ cùng đi chấm tu lo mà chưa sạch đường chứ có mấy cà phê chưa sạch đường chứ ơi ta sẵn ta sẵn nơi xin lơ bị phục lộn cái miền nào là ngung chương ta sẵn đây chấm bạc bông ổn ta thà kê dơ ạch đâm cầm bạc xa cà rời dân lấy ông ca sẵn chứ chết sức mà đủ chấm khmai nơi ta bật khẩu tiệt nơi ta nóng khuôn ai ta chọc tàu tiệt là ngông ơi là ngông chẳng bàn miền bê chẳng bàn thử sạch bê chẳng bàn hãy cho ta thông bê kê dâu chế bắp mà đã chóng cảnh đá thì cồng phân bê nơi ta là ngông tiết mà đang mình á bụi ơn gian là bây lơ bị phốc lơ bè cứ chiếc bụi miền bê nở lơ bị phốc lơ xong bây ta tật đấy sạch chết khuôn ai có bầm lãng đài nó ấy dạ khi em bạp tăng bởi dù ai bầm ôn từ cơ hốn rụt rẻ tăng bầm rụt tia xoay từng ọc này xoay từng ọc này khi em rung chăm nà rung chăm tăng ai nâng mên ta dạ hai câu nà kế chlát ấy có chlát dàng ní nì dì gom ao tè khó mùi bia dạ lục bè ọc cơn dạ mày dì mình chè hợp anh đang gái ấy thoa mà chết cạch mốc tê và đá cạch mốc tê và đá ở chung cạch mốc nó đang bay chân cha mày quay áp lại cả rồi ấy anh đang gái ta mình đi xoay con bè hay sọc xa vai kia lên cha sọc xoay là cho sạch rương có màu khát bếp lên sạch rương mũi lên sạch rương này mẹ bóng bóng mơ cà sát chập bồn bàn trao môn kê hài lộp và tiên giam bằng gì mít tập bông này vật tay bà tay khả mạng cà sát chập bồn và đồng đi chập bồn cho mời chạy bàn tay tiết cà sát cổ bà tay bê nơi con sàn chạp ta kê thật tôi đang lưu ai ná chạy bàn tay tiết cổ bà tay à lấy chập bồn chạp ra môn kê này chập bồn mày nên bà tay tôi tay kia ná bê nê chạy cam lơ bị phốp lục tì bay ô chìm tà lo bà tay chập bồn bà tay ừ bà tay kê miền mến bê nê chạy cam kê ọ chả mình nên là bà tay ai mình tập bay bia đỉnh khám ai nó cứ chết bà tay áp bị vật á áp bị vật rung rứa smart to áp bị vật cho tao mơ bong bầu này chả cam mà có chỉ là thùng chục mà cam mà có chỉ là thùng chục mà chả hay thua ri là bong bầu lên chọn tao mơ bà tay cho bon suất tao thua ri mà lên chả suất tao thua ri tao mà bong bầu này cái rồi lười bàn à
sạch à lứ mất nằm bông chế bồn này ôi ô cô nó bông bồn này chế bồn gặp nhà màu nè nghị lãng tới chế bồn lực này mình mình thảm nà thế sạch cứ bàn rộp ăn bông bồn khám ai dù bị chôn cho là nà dù bị chôn này chế bồn sạch nè bông bồn mươi này chồng đánh chá ra nà nà xâm rạp bà tê chết dư sạch thư ai bông bồn chế chá nơi bà tê chế bồn nắng sạch quật chắp làm prung prai mình to thịt ê thảm nà thế sạch ta à vây đầy dương mơ khơn tư prung thường học này tư quật cầu khâm prung mình to thịt này sạch sạch bài chất mình tên bạn ọc con chiên là nơi cơ sister chết đuông my idol ok chẳng bóng ôn vô lên á chẳng mơ mình tích tiết á mình bà tê chỉ chắc ăn chắp làm cho à này dương chắc mắn bỏ ra mình năng sạch càng nà bỏ ra mình năng càng thầy chán rồi bắp hôn xa năng bà cho mục năng ăn thả chi đây chẳng bán nhé bánh tớ khám ai sắp bánh con khu này tớ này bà sân chỉ khám ai nà mình cổ thạc bê đẹp thang ngay để lục bà tiên xong là gì tớ hôn xa trìm con khu này tớ trìm cổ xa khu này tớ trìm cháu khu này tớ mà đông đi nà chìm dương smile khỉ hay sạch dương smile khỉ hay cột đôi khỉ hay tập có đôi khỉ này cầm cất ấy xa ná hà là chẳng sầm lập khám ai nó khám ai này ná mình sầm lập ôi ta sai này sầm lập tam chết đấy ná hiền sầm lập khám ai bằng này thả sốc kết sầm lập con khuôn ai đài chế sầm lãnh con khuôn ai tế bờ chế mê ta rẽ xa chì vật khám ai thơ này ngay cầm cất ấy xa ná hà là anh chọn chặt này đi bánh nhịn nô tam tầm bơ chất nô cần lòng mộc bánh khai trang cực răng hay chắc bị bê ni tỏ tớ dương trông tệ bất đăng xa cung ở rộng ở mên tên xa cung ăn rạch chít ở mên tên cả thơ bà tạc cam chí chán đôi bàn ca mên bông ô ra chà bà tạc cam bì bà tê mùi tà bà tê mùi ơ cha mên con khai kháng cờ có ơ cha con khai kháng cờ có ơ cha con khai tiếng ơ nâng khai chìa về rẹp bà rò về rẹp nơi ri chà về rẹp hiếp đam bê ca bìa tạc đây khai mà đâu cha khăn bà vật tà xa hại bà đông này chà cha khăn bà vật tà xa lấy cho sạch đường mùi tiết cho cất nói ra lẹ mà sạch đường nâng bông bồn nâng chẳng vay áp bẻ nụ mùi dân trong vay mình cho tiết trong vay áp bẻ nụ bần tái một nâng cho vay áp bẻ nụ khi nhóm xôm chắc lúc xăm làng xì mình tính cho nâng chạm rút bùi áp bẻ nụ á chả cái áp bò rà miên thông dân răm chả nâng bò rà miên với thông dân răm mên chả nơi bà tê khmai ở lớn nè chăng xô áp bẻ nụ tích mà hay chăng xô xoay xa phiếp tích mà chăng xô ni chung cả xô tích mà chả miên tùa nè xa khmai nế chặt chặt lục xăm gì tới giọt khai ai khai đập môi nghe tim bẩm bồn chạ tư chạ tư chạ tư huyền chạy bần tay lo đai bị chia chân lấy chóc mơ tù tù ấy kê mơ Facebook chạ tư chạy khlăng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  tư huyền chạy khlạch chua lục xăm gì ai ta mà đá bật thuyền bật là bong bật thuyền bật là bong khá đồng tiền sẽ tới khai dưỡng ta thuyền bật vậy thuyền nó bay ở lửa chà kể cả tại bật nó co ba có chữ khai còn tập có chữ khai đây chà khi nhom trong này gì cái này thì mình tích mình cho dạy đường lối làm gì chà bằng bao nó co ba bằng bao con ta tới chăn á pe na phải chỉ chân ngợp chăn bằng bao cứ chỉ tô này tì chà cứ chỉ tô này tì mơ ca khó trời phải chỉ chân này con ta tới mơ ca khó trời phải chỉ chân bồn lý có mơ ca khó trời phải chỉ chân chà mơ con sầm đay mà tệ hai bật trong ở chỗ ba trường nắng sầm lăng mờ tập nề quạt tài quạt nè nề dây đã làm cái tệ ở rầm bảy nà quạt nề dây đầm bay to su mà tệ đầm bay ấy cái đầm bay là thấy phải chia tập tay đầm bay sợi dây phim đầm bay phải nơi chỉ cam đầm bay anh ta cột nó cổ bà đầm bay anh ta cột còn tập đầm bay anh ta cột còn chạy ở lâu chẳng to su bong bong không ai được không mơ nữa cứ mình bên ngợp là cua xa con này cứ ngợp đầm bay cua xa còn tập cua xa là cô bà chẳng bảo bong bong là cô bà chọn đằng chưa sầm lăng tập này sầm lăng tập này quạt từ mơ quạt này dây đầu tập này chẳng mấy cả tập này mình chạy bị bể đầu giấc mơ mình được coi cơ chơi chơi bể bên ta khăm ăn sa khai cái quả rắc quạt sa mấy nó cái khai cái quả rắc quạt chẳng được cô bà từng thấy sầm lăng tập này bị chơi chôn tạm tập này bị chơi chôn đấy cứ chỉ tập này sao mà tăng mà bận na chơi dài cái được á cô ấy khai bóng ôn được cô bà cần chơi thì nó làm sa bóng bóng ôn người bà từng thấy từng cà pì sa pì pro này cứ chơi ấy cái sa cứ chỉ tua này tì là bà nó cô bà tua này tì là bà còn tập
การไปยืดจนเงือบไตรตะกาเปียติดจะลำไปยืดจนเงือบบังเจ้าได้อดไอซีตะกอเครียดเลยไปยืดจนเงือบนะคะน้ำไม่นกเกอบานน้ำไม่ปลีเนี่ยตะกอเครียดจ้ะอะไรเจ้าใส่เรื่องก็มาขัดไปกัดตะดอออสเตรเลียลูกซ้ำรังสีนุ่มซอมไอ้ไอ้สระอุ่นติ้งlực xong gì đánh đà gì nè đánh nghe là hồn san trăm tật tư quá lạ bong bón mình men trong man tại cái đá sầm lên thì lưới bột nhẹ thọt đó cọt xé à cọt xé lưới bằng môn đã xé lưới đôi chị comment mình sợ lư ắt sợ lư ok mà đong tiếp chắc mà nó sơ lử môn năng chồng dây lử bột thò áo xong to bóng ôn chẳng mà nó lử mẹ xong to mà đong tiền đau mò ngăn á ok mà đong tiền chắc mà nó sơ lử chồng ăn bán đau đau speaker đong tiền xong to mà sân bánh trong nơi có tên Malaysia nó cứ kiện tư để chọn bên đây Campuchia muốn năm á thì khi ông trời khuôn sai bằng khẩm khi ông ở như thế khi ông châu mà kiện tư bên đây Campuchia rộng mạnh dễ thế à Brit mạnh dễ thế Australia mạnh dễ thế trong bàn mong nhận nhau mà và ta trong khỏi đi khi ông đã đòi chỉ quân nên là chuyện Malaysia đó chỗ chân đó muốn ở Korea hai mươi sáu mét tròn mà lấy gì để mình được tiếp theo sắp khai được đó. Hai xong hai trụ chỉ biết qua bao giờ mà sau này cứ khi ông bán thứ sẽ cái đây sầm rạch mùi sầm khăn trên cái bộ tóc không chỉ được được bao nhiêu hạt lọc từ sọc còn nở của như mình từ chuỗi chỉ được khai tuần là bạn. Say yo, lục bát điện sam đang gì? Lục điện sam cho cả. ជាអ្នកខ្មែរពីក្នុងប្រទេសទៅបំផុសកម្លាំងស្នេហាជាតិកម្លាំងប្រជាធិបតេយ្យដើម្បីដណ្ដើមយកជ័យជំនះជូនប្រជាជាតិខ្មែរហ៊ុនសែនក៏
quạt chỉ đẹp bấm plan chết plan chết luộc chết khóc bóc chết sầm lặp chết đại dương ai nơi xin bà này dương mà ai quạt là to su vì khéo cao tu chui nhẹ nơi chua mốc chui bằng tịnh tuôi chui vào bản năng lõ bản ác của quán bởi kia mình châu tân và lâu từ sân sang và tiên chiến vì tất đây mình đang làm chi chiến chương là rồi đi khởi nhận tích lúc tiên từ ở quân sai lúc tích lúc tiên lúc tất đây nông băng bu tân là lê chê sở mất có là rai thọp sở mắt chiếc thọp sở mắt rót thọp sở mắt là riêng đây thi sai chẳng ca cho tân lúc tam chất đôi khi thọp sở mắt là nó tận trong đẹp phương sản ta phải tiếp tao của chị mình mình trong sản phẩm phun sản anh trong phun sản phun sản anh đi và tiếp trong của chị ở trên trong sản phẩm của chị đi hai từ chữ và đặc biệt phun sản off stop phun sản lên là bằng to bằng line và cái chuyện riêng à lấy thứ ba thay rob liên nhé tới chỗ nào xong mình đang liên đến trong của bác cơ sản của trên cao của chị rob rơi chan rob con chan mình đang thay là vị từ nia luôn nơi nơi tích nơi sống nơi rồi bọc luôn luôn mà tăng kê thơ ba phê kê thơ ấn trò kê bóng hoàn chi là biếp kê cắt đây kê dọc đây ọt miên ấy ruột cao thế ọt miên ấy ruột thiết thế bóng khâm chất chẩm nạn sọc chư chắc á mai ở ông chàng nhà nạn trăm thuyết trai bì sọc tầm nào để bọc luôn kê si chua kê nơi bà kê chết khám nơi bà kê thay là bọc liên ngạc một vây tình yêu kì mơ nghe kì thơ phát kì thơ cao chậm nơi sọc kê thay biết vì thế nên nè, mình đây nè, mình đây sợ mai nà, mai thế nào chuồn luôn sợ thay đi. Sợ mai hôn sai đi. Nhưng vì thế nên, chẳng nà sắp chân thế kia. Chân châu nó ở đây đi, thơ chẳng bay thamai, mơ nghe thamai, thơ bạc thamai. Dốc đây, bằng xa hôn sai, aoi chân chuỗi quan tâm chất hôn sai, để tôi lấy đi chân. Hôn sai ca phía chân, hôn sai bác đây ai chân. Lòng đây, lòng xa, lòng trồng ca, lòng tết sầm bay. À lời đi mà xong, mua đợt than sắc, mua đợt than vô thiê. Nhiều kia chẳng băng chân, vô nó không chẳng băng chân. Của chân của công đang ăn được quát. Để vô bài viên chi chuyên tiên và tên chất khang. Vô bà tên Campuchia thưa chỉ chóng. Đã quay bầm rơ, để vô bài viên chi. Rồi bà chân, thì của thân nặng nặng. Và trên viên tôi, dưới những cái chỗ đây dùng mấy xe ở ngay ra đã dẫn nông để vô bài viết đi cư phát trực tiếp và trên chiếc khang phải phát trực tiếp đó mà hai ở ngay xa lạc là mấy phát trực tiếp đó có xa lý nhất và mấy nhất một đưa được nó mà đo quạt mai xong thì tiếp đi đến khi ông bán từ chuốc tầm nang kia Australia thì vô chút bắt thì khơi thác khám ai dưới là lấy lấy cửa đó và bản thân cửa thân nặng con sang nông sọc khám ai mau cửa thân nặng khi đẹp thật kỳ quang cho đôi dương ca to su được bao nhiêu để xa ca to su trong thân của dương to su mà trong thân tình đến khi chạy một quang trô chui được tất chất dương pin được hơn ấy dương thật để nó sẽ chia phần toàn áp nghiên phần dương kê như thế này hai trời cả hiền mà đau nên cứ hiền làm tên sớt sông và tên chiến như là mà vì bố của dương phần đau ấy ở kia thì dương chắc thật là lòng thật sọc dương រលីមកទីម្ដងទីម្ដងហើយឥឡូវមិនរលីទីម្ដងទីម្ដងរលីលឿនរលីលឿនហើយទុកទៅទីទៀតគឺអស់ដែរម្ដងអស់ហើយសឹងចិត្តអស់ហើយដេកគេយកចិត្តអស់ហើយត្រីអស់មានអីហូបហើយស្រុកខ្មែរការងារមិនអាចទៅរកបានទេកសិករគ្មានដំណាខំគ្មានដំណារវល់គេប្រឡែងចោលខ្ញុំទៅម៉ាឡេស៊ីខ្ញុំដឹងសឹកសៀមយ៉ាងម៉េចប្រាប់កម្លាំងសុខគេគេមើលខុសត្រូវគេមិនហើយ ประเทศกสิกรในมีจำนวนจำนวนลดลงประเทศกสิกรรมรวมแล้วกสิกรรมจำนวนเยอะคือเป็นเล่นเจ้าน้าออกได้ออกได้จะยกได้เนี่ยแทนเพื่อเสร็จเพื่อจังการถ้าเราทำอัดยิ่งซาลูกอัดเจนไอ้วางติงติเกติงติแก้ไฟผมมองพอลเสือกอบโอนสลายแต่ลงล้วนไอ้ลูกอัดเจนลูกเท่าลูกแทน ให้เฮาจังทําไมต้องจบแจ้งเรื่องนี้จบแจ้งเรื่องนี้ผมเป็นอาสวะคาสวะก็อ้นสวมมาเชื่อว่ารัฐจะแปะที่วัดก็ให้ระบายการเตรียมแจ้งมาถ้าเมียนประเทศนั้นจะแปะเรื่องนี้วัดก็หรือประเทศกัมพูชาเยอะอาควะอาควะเช่นเดียวคือคนไทยเท่าประเทศนี้อาควะเช่นเดียวระบายการเมื่อถ้าเมียนประเทศนั้น
ដែលត្រូវគេបំផ្លាញព្រៃឈើលឿនជាងសុខាប្រមាណ4 10ឆ្នាំគឺព្រៃឈើសុខាលឿនលឿនជាងគេយល់ទេអត់ហើយគ្មានប្រទេសណាដែលវាត្រទៅខ្ចីលឿនគេចង្កាក់លឿនគេវណ្ដដោយនៅសុខាគឺច្រើនជាងគេជាបច្ចុប្បន្នគ្រួសារអ្នកក្រនីមួយនីមួយគឺចង្កាក់លឿនគេច្រើនជាងគេទាំងអស់ក្នុងពិភពលោកអត់មានសង្ឃឹមថានឹងរើបម្រាស់ពីបំណុលនឹងបានទេគាត់ហត់លីបងការប្រាក់នោះមិនទៅក្រំទៅរបស់ទៅតាមទៀតយើងបានចំណាក់សពគេរឹបអស់យកដីឃ្លីផ្ទះម៉ែអ៊ឹងផ្ទះលីគេវងតទៅធ្វើការនៅក្រៅផ្ទះលីឲ្យម៉ែអ៊ឹងជួយប្រដោះបំណុលកុំឲ្យគេធ្វើបាបម៉ែអ៊ឹងនៅសពដល់ស្មែស្លាប់ស្មែរត់ស្មែទៅចាក់ចេញប្រទេសងំទៅបរទេសចូលមកកាន់តែច្រើនអរិញចាក់ចូលមកទេសដល់ចិនរត់លៀនហើយមួយជីវិតធំអត់ទៅវិរិកាមកទៅចិនមកច្រើនលៀនណាស់បងប្អូនពីគុកអង់គ្លេសថា settlers គឺមកនៅហ្នឹងដូចអូស្ត្រាលីតាំងពី100ឆ្នាំ300ឆ្នាំមកអត់មានរឿងនៅអូស្ត្រាលីអង់គ្លេសយក settlers ជំនឿអង់គ្លេសអង់គ្លេសមកបានប្រវត្តិនៅរហូតបើថាគឺអត់មានរឿងនៅមួយមានជំនឿដើមភាគតិចតិចណាបាទអង់គ្លេសគេនៅមកដល់ពីកសាងប្រទេសអូស្ត្រាលីទៅសុំខ្មែរយើងឥឡូវមិនមែនទៅអូស្ត្រាលីកាប់ទៅឆ្នាំអូស្ត្រាលីអង់គ្លេសតាយើងមានសាមាវាល្អមានអរិយធម៌យើងមានជំនឿអាមេរិកាំងណាស់ហើយបងអើយរត់ពងឆ្នាំហើយមិនត្រូវយក settlers នេះគុំពីបរទេសយកមកជំនួសជំនឿខ្មែរដែលមកចាក់ទឹកមកចាក់ដីលំចាក់ខ្មែរយើងដាក់យួនដាក់ចិត្តអឺយើងសុំខ្មែរលាយើងសុខចិត្តហើយសុខយើងលាបងប្អូនសុខចិត្តហើយសុខយើងលាអត់ទេអត់ទេបងយ៉ាងហើយយើងត្រូវតែប្រោនដាក់ក្នុងជីវិតយើងត្រូវតែប្រោនដាក់ពេលណាមួយយើងទៅធ្វើសេចក្តីសម្រេចអ្វីក៏មានហានិភ័យដែរហានិភ័យអង់គ្លេសថា risk ប៉ុន្តែហានិភ័យយើងត្រូវតែឆ្លងផ្លែត្រូវផ្លែយើងទទួលទៀតប្រឈមនឹងហានិភ័យពីព្រោះអ្វីដែលយើងអាចទទួលមកវិញគឺស្រោចស្រង់ប្រទេសជាតិយើងការជានីថាជាតិយើងនឹងស្អាតជាតិយើងនឹងរស់ជាតិខ្មែរកម្ពុជាអមតៈចាំយើងហ៊ានទទួលហានិភ័យទាំងអស់គ្នាដើម្បីឲ្យកម្ពុជាប្រទេសយើងមានលក្ខណៈជាអរតៈអត់ឲ្យមានថាខ្លាំងចាបងប្អូនលើគាត់និយាយណាចាគឺគាត់ប្រកាសថាគាត់នឹងចូលស្រុកវិញចាចូលស្រុកវិញបងប្អូនដឹងស្រាប់គាត់និយាយត្រូវចាអឺចិនណាចូលស្រុកខ្មែរតាមរបាយការណ៍គេរាយការណ៍មកប្រមាណលាននេះអត់ច្រើនណាចាអញ្ចឹងវានឹងប្រឹងបញ្ចូលថែមទៀតចាយួនក៏បុកចូលច្រើនដែរអញ្ចឹងប្រទេសយើងបើសិនតែយើងងើបតិចបិទយើងងើបហ្នឹងចាយើងមើលទៅថាយើងមានបញ្ហាតែអត់ទេចាយើងងើបហើយយើងបដូរមកវិញបានចំណេញច្រើនណាចាគឺកុំអោបពីព្រោះទឹកដីយើងมันអាចអភិវឌ្ឍនៅក្រោមកុំនីយួនកុំនីចិនពេញទឹកដីបានទេចាអា2ក្បាលហ្នឹងมันអាចនៅក្នុងប្រទេសយើងហើយយើងអនុអភិវឌ្ឍបានទេអញ្ចឹងប្រទេសណាក៏ដោយប្រទេសណាដែរចាឧទាហរណ៍ថាសិង្ហបុរីក៏ដោយអ្នកឯងជាអាស៊ីក៏ដោយអ្នកឯងជាសាសីក៏ដោយអ្នកហ៊ានកាត់ដឹកលងទឹកដីសិង្ហបុរីវាអត់ឲ្យសេចក្ដីទេចាកាត់បាន10ឆ្នាំក៏មិនទាន់ឲ្យសេចក្ដីដែរខ្មែរយើងក៏ចឹងដែរឧទាហរណ៍ថាចិនក៏ដោយយួនក៏ដោយបើវាមកក្នុងរោស៊ីចាអើវានៅតែកាន់ passport ចឹងនេះប៉ុន្តែឲ្យវារោស៊ីបងពនបងអីឲ្យយើងអត់ឲ្យតាន់មានសេចក្ដីទេរត់ដាក់តាមដានដឹងយូរឆ្នាំថាវាដាក់ខ្លួនដាក់កាយជាជនជាតិខ្មែរបានគេឲ្យចូលសេចក្ដីប្រទេសគេគឺចឹងចាគេមិនដាក់ភ្លាមខ្លួនវានៅចង្ងេងចង្អាងខ្លួនវានៅកុំមុនីខ្លួនវាមានគំនិតអាក្រក់ដាក់យើងឲ្យគេចូលសេចក្ដីដោយហ៊ុនសែនចឹងខ្ញុំសូមនិយាយយូនមានដែរគិតថាវាជាជនជាតិខ្មែរទេយូនវាមិនដែរទុកថាខ្លួនវានេះមកធ្វើជាខ្មែរទេមិនអញ្ចឹងឲ្យសេចក្ដីគេឲ្យសេចក្ដីគេជនបរទេសណាក៏ដោយឲ្យនៅក្នុងទឹកអាស៊ីមិនថាទឹកដីយើងទេថៃក៏ដោយគេមិនចេះឲ្យសេចក្ដីទេចាគេឲ្យអ្នកឯងមករកស៊ីតែអ្នកឯងនៅតែកាន់ចាកាន់អាកាយតា permit រកស៊ីទៅចានៅតែជាចិនដដែលតែអ្នកឯងត្រូវបងពុនបងដាឲ្យប្រទេសខ្មែររហូតដល់គេតាមដានដឹងរាប់ឆ្នាំចាថាអ្នកឯងដាក់ខ្លួនជាខ្មែរទេដោយអាលិចចឹងគាត់ដាក់ខ្លួនជាខ្មែរអានោះគេឲ្យសេចក្ដីបើអ្នកឯងអត់ដែរតន់បំរើដាក់ខ្លួនដាក់កាយជាខ្មែរណាគេឲ្យសេចក្ដីអ្នកឯងអញ្ចឹងមកខ្ញុំប្រាប់ថាហ៊ុនសែនអត់ចេះគិតគូរការពារ
ីទឹកដីណែបងបងហ្នឹងឯងសម័យនេះគឺជាសម័យថ្មីចាថៃបិទតែយើងមិនអាចធ្វើអីហួសហេតុពេកដើម្បីកែខុសច្បាប់ពិសិដ្ឋមនុស្សចាអញ្ចឹងក៏ដោយក៏គេមានកិច្ចការមួយតាមច្បាប់គេយកច្បាប់មកធ្វើចាអ្នកឯងមករកស៊ីប្រទេសខ្ញុំអ្នកឯងនៅតែកាន់ចាអ្នកឯងនៅជាចិនដដែលអ្នកអត់ណាស់ខ្លាចខ្លួនជាខ្មែរបានទេអ្នកឯងយូនក៏ដោយអ្នកមកប្រទេសខ្ញុំអ្នកនៅតែជាយូនដដែលមិនអនុញ្ញាតឲ្យណាយធ្វើជាខ្មែរទេតើតែអ្នកឯងរកស៊ីបងពុនជាចានអ្នកឯងធ្វើខ្លួនជាខ្មែរដល់យូបានគេចាប់ទុកឲ្យអ្នកឯងចូលសង្កេតខ្មែរអត់ទេខ្លួនវាចង្ងេងចង្ងាងខ្លួនវាមិនដែលបងប្អូនគិតមើលមានយូនឯណាគាំទ្រគណៈបកសង្គ្រោះជាតិទេបើគាំទ្រតាគណៈបកយូនគ្នាវាគណៈបកប្រជាជនមិនគណៈបកយូនចាអាគណៈបកប្រជាជនវាមួយថ្ងៃវាទៅស៊ីស៊ូតែជាមួយកុម្មុយនីហើយចាំមើលមកមានកន្លែងណាដែលបញ្ជាក់ថាយូនស្រឡាញ់ខ្មែរទេបើយូនស្រឡាញ់ខ្មែរវាត្រូវបោះឆ្នោតឲ្យសង្គ្រោះជាតិពីប្រុសសង្គ្រោះជាតិបានជាគណៈបកដែលជាគណៈបកខ្មែរគណៈបកប្រជាជនគណៈបកយូនចង់បានន័យថាវាបោះឆ្នោតឲ្យយូនបានន័យថាវានៅតែជាមួយយូនបានន័យថាវាចុកទុកខ្លួនវាជាយូនដែរវាមិនដែលតត់ចាក់ទុកខ្លួនវាជាខ្មែរណាអញ្ចឹងហេតុអីបានហ៊ុនសែនឲ្យយូនចូលសង្គ្រោះខុសច្បាប់ហ៎ខុសច្បាប់ហ៎ខ្ញុំចាំបានថាពេលដែលសហរដ្ឋអាមេរិករកឃើញថាហ៊ុនសែនបានចុះកងត្រាឲ្យចិនធ្វើបន្ទាយនៅរៀមហ្នឹងចានៅសមុទ្ររៀមនៅកំពង់សោមហ្នឹងបានចោះសេចក្តីសញ្ញាមួយទៀតនៅបានចោះកិច្ចប្រឹងមួយទៀតថាឲ្យចិនចូលសង្កេតខ្មែរហើយកុំឲ្យយើងទៅរោរឿងចិនកុំមនីតមកមួយឆ្នាំទេហ៊ុនសែនអត់មានសិទ្ធឲ្យសង្កេតទៅចិនទេណាហើយមួយទៀតទៅបីចិនមក10ឆ្នាំក៏ដោយបើចិននឹងវានៅតែប្រកាន់ខ្លួនវាជាចិនដាច់ខាតអត់ឲ្យសង្កេតវាទេនេះគឺជាច្បាប់ប្រទេសគេបើអ្នកឯងអត់មានដែលធ្វើខ្លួនឯងជាខ្មែរផងរឿងអីឲ្យសង្កេតទៅអ្នកឯងអ្នកឲ្យសង្កេតអ្នកឯងតើតើអ្នកឯងដាក់ខ្លួនដាក់កាយធ្វើរឹកជាខ្មែរបានគេឲ្យសង្កេតអ្នកឯងចាអញ្ចឹងមកខ្ញុំថាយូនមិនតន់បង្ហាញខ្លួនជាខ្មែរទេតាំងពីនៅ79ដល់ឥឡូវនេះវាអត់តន់បង្ហាញទេថ្ងៃណាក៏វាបោះឆ្នោតគណៈបកប្រជាជនវាមិនដែរបោះឆ្នោតគណៈបកពេលដែលហែបាគណៈបកប្រជាជនសុទ្ធតែយូនហែសង្គ្រោះជាតិវាអត់ហែទេបើវាដាក់ខ្លួនដាក់កាយជាខ្មែរវាបោះឲ្យសង្គ្រោះជាតិវាហែគណៈបកសង្គ្រោះជាតិនោះសបញ្ជាក់ថាយួនវានៅធ្វើខ្លួនជាយួនដដែលកាលណាវាជាជនអន្តរប្រវេសវាមិនដែលធ្វើខ្លួនជាខ្មែរគេមិនឲ្យសង្កេតវាទេគឺជាច្បាប់អន្តរប្រវេសចាយើងយកច្បាប់មកប្រើដើម្បីកុំឲ្យខុសច្បាប់អន្តរជាតិចាច្បាប់អន្តរជាតិគេមានការចែងបើអ្នកឯងចង់ចូលសង្កេតគេអ្នកឯងធ្វើខ្លួនជាប្រទេសគេចាដូចខ្ញុំចឹងមកនៅអាមេរិកកាំងមុននឹងចូលសង្កេតអាមេរិកកាំងខ្ញុំត្រូវតែចូលរួមអ្វីៗជាមួយនឹងអាមេរិកកាំងមិនមែនសិតតែអាមេរិកកាំងត្រូវបោះឆ្នោតអាមេរិកកាំងធ្វើកាយតាធ្វើកិច្ចការអីដើម្បីបំរើប្រជាជនអាមេរិកកាំងប្រទេសជាតិអាមេរិកកាំងខ្ញុំអត់ចូលរួមផងសារខ្ញុំទៅចូលសង្កេតអត់បានទេខ្ញុំត្រូវទៅបោះឆ្នោតខ្ញុំត្រូវទៅចូលរួមសង្គមអាមេរិកកាំងគេដើម្បីធ្វើខ្លួនឲ្យខ្លាយទៅជាជនជាតិអាមេរិកកាំងចាបានយកគេថាយើងនេះចាគឺជាមនុស្សសុខចិត្តសុខកាយចាចូលរួមជាមួយប្រជាជនគេទឹកដីគេអានេះយួនមិនដែលធ្វើខ្លួនជាខ្មែរផងចិនមិននិយាយចិនវាឆ្ងាយជាងយួនចិនវាតែមកតាហេតុអីមិនឲ្យសង្កេតវាខ្ញុំឃើញថ្ងៃមុនណាឲ្យចិនទៅបោះចូលសង្កេតនេះគឺសម្ដេចព្រះអង្គសីហមុនីហ្នឹងជាអ្នកសង្កេតឲ្យចិនចូលសង្កេតខុសចំទូណាព្រះអង្គខុសចាំទូហើយព្រះអង្គឲ្យកុម្មុយនីចូលបានមួយឆ្នាំព្រះអង្គឲ្យសង្កេតទៅគេព្រះអង្គខុសហើយទៅបីចិនចូល10ឆ្នាំក៏ដោយវានៅតែជាចិនទេឲ្យវាធ្វើខ្លួនធ្វើប្រាណជាខ្មែរសិនវាមិនទាន់ធ្វើខ្លួនជាខ្មែរផងសិតតែព្រះអង្គឲ្យវាចូលសង្កេតបងដឹងទេអាការដែលឲ្យគេចូលសង្កេតអីគឺជាការគ្រោះថ្នាក់ណាស់ខ្ញុំតែនិយាយជនជាតិខ្មែរដឹងគ្រាន់តែបញ្ចប់កន្លែងនេះទេចាបើមិនអញ្ចឹងទេទឹកដីខ្មែរយើងរលាយនេះគ្មានអ្នកណាគេមកជួយស្លាប់ចំនួនយើងទេចាជាជនជាតិខ្មែរភារកិច្ចទាំងអស់សុទ្ធតែជាភារកិច្ចរបស់ប្រជាជនទាំងអស់ខ្ញុំនៅថៃ75លានអ្នកនិយាយត្រូវប្រជាប្រដ្ឋខ្មែរជាច្រើនមិនដែលមានសម័យណាដូចសម័យណាទេគឺតែនៅប្រទេសគេម៉ែអានៅមករត់ទៅនៅធ្វើការឲ្យថៃរត់ទៅធ្វើការគ្រប់ប្រទេសចាគ្មានសម័យណាដូចរបបហ៊ុនសែនចាហាឡើងសតអភិវឌ្ឍប្រជាជនស្មាតោះប្រាប់ប្រាស់គ្រួសារហ្មងចាត្រូវតែនិយាយឲ្យត្រឹមត្រូវចាប់ឲ្យតោះទៅឥឡូវសុំចូលសាច់រឿងកុំឲ្យខាតពេល
ខ្ញុំក្រុមបញ្ជាក់បងប្អូនណាចាថ្ងៃនេះកាសែតជប៉ុនបានចុះថាលោកសាមស៊ីនឹងធ្វើមេតពុំនិវត្តចាបន្តិចទៀតនឹងមានកាសែតដល់ច្រើនពីព្រោះបងប្អូនយល់ហើយកាលណាមានកាសែតដល់ច្រើនហ្នឹងគឺជាការទទួលស្គាល់ការទទួលស្គាល់ប៉ັດប្រកបរបស់ឆាអន្តរជាតិពីតាអន្តរជាតិគឺប្រទេសមួយហ្នឹងចាអញ្ចឹងបងប្អូនចាប់ដើមចាតាមដានមែនទេណានេះខ្ញុំឲ្យទៅបានព័ត៌មានខ្ញុំនឹងផុសចាដើម្បីឲ្យបងប្អូនចែកជួនមើលឲ្យបានច្បាស់ដើម្បីកាលណាយើងធ្វើនយោបាយក៏ដោយចាយើងស្រោចស្រង់ទឹកដីក៏ដោយចាយើងត្រូវតែតាមដានច្បាប់ឲ្យមែនទែនតាមដានផ្លូវដើរឆាកអន្តរជាតិជាពិសេសគឺឆាកអន្តរជាតិតម្រងឥឡូវសូមចូលសាច់រឿងចាខ្ញុំក៏ចង់លេងជាមួយប្រេសនោះមួយដែរចាអរគុណអរគុណបងសូរីចាជួនមកស្រុកខ្មែរដោយយុទ្ធសាស្ត្រលេបទឹកដីចាវាលេបទឹកដីណាអញ្ចឹងមិនរឿងអីតែយើងឲ្យទឹកដីទៅឲ្យគេចូលសង្គ្រាមហ៊ុនសែនក្បត់ចិត្តណាបើហ៊ុនសែននឹងក្បត់ចិត្តមិនមែនឲ្យយួនចូលសង្គ្រាមទេនេះបានន័យថាយ៉ាងម៉េចជួយចោលណាគេហុចដងឲ្យចោលណាហុចដងដៃឲ្យចោលណាអញ្ចឹងមកខ្ញុំថាហ៊ុនសែនមិនដែលបំរើខ្មែរទេបើយើងទាំងអស់គ្នានៅតែបណ្តោយឲ្យបកគលហ៊ុនសែនតទៅទៀតហ៊ុនសែនកំពុងតែហុចដងដៃឲ្យចោលហើយចាអរគុណឥឡូវខ្ញុំសូមចូលសាច់រឿងអាប្រេះនោះបន្តិចមិនចាក់វាទេចាអ្នកវិភាកចៅចាក់ស្មុកអ្នកវិភាកចៅចាក់ស្មុកខ្ញុំថាអ្នកវិភាកធំសារាមមិននិយាយចាផែនការនៃការវិលត្រឡប់មកកម្ពុជាវិញសំរបស់សំរងស៊ីជាផែនការធ្វើបដិវត្តពណ៌ក្រោមទិសស្លោកការផ្លាស់ប្ដូរអាបដិវត្តពណ៌ទៀតហើយចាគេដើរតាមលទ្ធិប្រជាធិបតេយ្យចុះឯងមិនចោតអាមេរិកកាំងផងទៅពេលដែលអាមេរិកកាំងចេញសារថារបបហ៊ុនសែនមិនគោរពច្បាប់បោះឆ្នោតឯកបកបោះឆ្នោតដោយរំលីសង្គ្រោះជាតិបោះឆ្នោតដោយរំលីលទ្ធិប្រជាធិបតេយ្យឯងមិនថាអាមេរិកកាំងផងទៅអេបដិវត្តពណ៌អាមេរិកកាំងល្អសើចដល់សោះចាការវល់ត្រឡប់របស់លោកសាមស៊ីគឺជាបដិវត្តពណ៌ក្រោមស្លាកផ្លាស់ប្ដូរម្ដងនេះអត់មានផ្លាស់ប្ដូរទេណានេះ2013ហ៎ហ៊ុនសានចោះចេញទៅហ៊ុនសានចោះចេញទៅនេះដោមិនដោដោអេលើកនេះអត់មានដោដកចោលដកចោលមកមិនមែនដកយន្តណាទៅដាក់គុកម៉ៃអាមីនេះដោមិនពេញចិត្តទេដោមិនពេញចិត្តទេថ្លៃធ្នូនោះម៉ៃអាថ្លៃធ្នូដោអាមេរិកគេដោចឹងចាគេថាវគ្គនេះឌីម៉ង់ក្រាតចាដោវគ្គលោកតាត្រាំរីពាប់លីកិននេះវាថ្លៃធ្នូចឹងវាដោគ្នាគេដោតាសានក៏មិនចូលចិត្តទេអាថ្លៃធ្នូគេតែយកមិនចូលចិត្តទេចូលចិត្តដកចោលអាធ្វើតាមអំណងគាត់ទៅចាចាអ្នកណាគេទៅធ្វើតាមអំណងតាមចិត្តតាសាននោះចង់នៅចង់នៅមិនចង់ទៅក៏នៅទៀតហេខ្មែរថាយ៉ាងម៉េចដោមិនដោដោមិនដោអញដកចោលហ្មងចាដោក៏មិនទៅដកកសែហៅចោះក៏មិនចោះអាដកចោលម្ដងនេះដកចោលល្អមើលចាំមើលចាំអាប្រេសនោះគេមានកាយកាយខ្លះអើអាប្រេសនោះចាចាំអាប្រេសនោះចាក់តិចអត់មានសលេចាក់តិចអាប្រេសនោះវានិយាយថាម៉េចចាក់វាយចាក់វាយចាក់ថ្ងៃតទៅគឺម៉ោងយើងហីបើមិនប្រយុទ្ធយ៉ាងម៉េចយើងជាកូនខ្មែរតិចច្រឡំថាគេឡើងកូនចិននេះ3ចំនួនណាចាខ្ញុំកែ3ចំនួនស្រុកខ្មែរហើយណាអេឲ្យក៏វែងម្ល៉េះលោកអើយចង់បំពេញចំនួនណាវាចិត្តតែមកតាខ្ញុំកូនយូនកូនចឹងខ្ញុំ3ចំនួននៅស្រុកខ្មែរណាយាយក៏កាត់ស្រុកខ្មែរម៉ែក៏កាត់ស្រុកខ្មែរខ្ញុំមកកាត់ស្រុកខ្មែរអុយ3ចំនួនហើយណាចាំមកអាប្រេះពួននោះមើលវាចាចាក់តែចាក់វាតាបដិវត្តពណ៌អេបដិវត្តពណ៌ជប៉ុនគេប្រកាសហើយជប៉ុនគេប្រកាសចាំមើលតិចតិចខ្ញុំទៅរកព័ត៌មានមកលេងឲ្យបែកបែកម៉ាំហ្មងលើកនេះចាចាំមើលស្ដាប់វាបន្តិចវាយវាបន្តិចចឹងអើប្រែពណ៌អាហុងសំរាមមកខាងខាងឯខាងមកខែជាងទីឯដាច់ស្អាតដាក់កំណត់យកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ជាការបរិឆេទនៃការវិលត្រឡប់ចូលប្រទេសកម្ពុជាវិញរបស់តនដិតសំរងស៊ីតនដិតខែសីហាឆ្នាំ2019បានបង្កើតលោកសំស៊ីបិទនៃមជ្ឈិងថាវាគ្រាន់តែការបោកបាក់ឆែកមជ្ឈិងរបស់ខ្លួនក៏វាយតសែនបានដែរការថ្មីដើម្បីកុំឲ្យគេបោកច្បាប់កាប់ភ្នែកមជ្ឈិងក៏បានតែប៉ុណ្ណោះដោយសារតែមិនមែនសំរងស៊ីមួយតសែនក៏ឡើយដែលបានកថានឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញចេះអាចារ្យបងប្អូនលបែកអេងឆៃអៀងដែលនិយាយជំនួសសំរងស៊ីលបែកអេងឯងចេញសក្តីប្រកាសព័ត៌មានក្រោមឆាត់ខ្មោចបាក់សង្គ្រោះជាតិដែលខ្មោចបាក់សង្គ្រោះជាតិទៀតមកវា
เอชเอียงได้เติบโตตระบาลเกตุมเลวิดีโอโจเลยละบายขนมอ้าวไม่รอนะเพนูนะเราหมกเขินจากบองบองจิตแต่ดาวจ้าวในนี้จ้าวในนี้อ้าวมันจะมันจังเลิศยัยเลยหนึ่งวิดีโอเอ็นชัยก็มันเจ็ดแต่ท่านนี่นะนุ๊กเปล่าแปรนุ๊กการมันเจ็ดไปเพียบประกอบประชีในการแปรนุ๊กอ่ะนี่นี่สังเวยจอมตัวมั้งนี่เราโหดแต่ดาวทั้งไงตีประมาณที่เสียเสียนั่นเลยวะแปรปรูนยำปลาบองบองกาบองบองเสียตามติขยมเลยยันเป็นกองมวยได้กรมประชังแต่งแต่ปราดำใบกิจปีการสัญญาระบกล้วนโดยสองดอกสามแรงซีก็อันจบเลยท่าขมอยกระปะสังกูชีตมันบางเอาคลุนบนบอกเต้ดันขมอยยังไม่ไอ้ตายตายเทียบแล้วขมอยโจ้เป็นการขมอยมาได้ตำลีงยังเลยจัดโจ้มาก่อนปัตตายเลิกนี่มนุษย์มันยังฉกเชื้อเฮ้ยนะที่นักปีจะรักนโยบายมอนสำล้อหนึ่งมอนสำล้อมอนสำล้อเป็นเลิกการเจียงกามอนมันยังโจ้จนแล้วในจนการโยมันจนเขาจนแล้วนะหามวนมันเห็นจนละมวนตาใสเล็บปนขณะในกรมประชังนี้ได้บานดาวองวอบรเตบอมพลังนี่ดาวองวอบรเตใบชนางใบประชีประกาศใบชนางใบตาใสนะใบชนางใบเมื่อวีประกาศกัดลงอาเปรตพ่อตัดยกดับกบเต็งดับหนึ่งปีกัมพูชีปัตตายเป็นนิกรมวงเวงจีดแดงนี้ใบที่มักเถื่อนเจ้าวงจีดเวียนาจีดโยยวนเจนปิ้งไปใส่จังใบจุ้ยมาเตาจ้าแต่ตามปฏิภาณในหนึ่งสายยมระบกรมจนกบฏจีดสามเรียงซีเองชายเอียงหนึ่งมูสกหัวจีดตภาณกระเบอร์หนึ่งสมรายยมระบกรมจนบอมพลายจีดปนอกการประกาศทั้งไงในการวอลเตอร์ลำกันประเทศกัมพูชีวันกึ่งดับใบอายเอาสามเรียงซีทเวเตกำลังแท้เมียนเนี่ยกอมโตรคลุนดาวล้อมาได้ปะดาวเรียงม็อกจะมากิจลาบปรังโยบายมาดักจับตัวกิจลาบไปบ้านบังกองได้จังซากกำลังที่อะไรเว้ยแต่ประหยัดละทิบิกิตะกอนละโอละโอไม่อัพรถการแชร์กำพังจิตสักประช่างแต่ดังจนบอร์เต้รู้นึกกำจีการอยู่จนบอร์เต้ตะซานโยดักปิงตะไทยนะการกำปูลได้สำเร็จกังตอนมินมันแหน่เว้ยครูจิตปฏิบัติก่อในแผนการปฏิวัติโป้ได้กองเมามากลายตัวเองอยู่นะอาจารย์ไปเมาได้สี่นะไงยังได้เชียร์เนี่ยเมย์กำนัดเฟิร์มโอ้หนักเธอนายเดี๋ยวบองคนกิจจบไปนึงเกี่ยวกับเจ้าเนี่ยนี่เจ้าเดินหนุ่มสร้างกระเป๋าอัดไปหนุ่มสำเร็จสารอดอเมริกเปลี่ยนที่สมบูรณ์แชร์กันไอ้หนุ่มติ๊กก็ยังมาเสียได้การอยู่ยงบังกอจะลาจ้อลำใบกอดกับลับโดได้กล่าวรูปเพียบดาลทิประจีไอ้เจ้าหลุดซามาซีนั่งแต่พลับโดยศได้ยาพิจิจุนนั่งเฮ้แต่เข้าตาพลับโดไว้เต้บากัมบูชีกัมปงแต่เมียนซอกซันติดเพียบรถกัมพูชีกัมปงซอกซันติดเพียบออสเตรเลียจังตังมิซิลมาได้ซอกซันติดเพียบตาไว้ได้เชียกบมนองนโยบายเปิดประกาศในปีทางกาพลับโดหรือก็กาพลับโดชีวิตจมิ้นมาชักพลับโดไอ้ดอกใจไงไปดอกมาดอกดอกมาดอกมีดอกเลยว่าดอกมาดอกดอกพลับโดหรือก็พลับโดชีวิตจมิ้นดอกเจ้าไม่เป็นดอกเจ้าแต่เป็นดอกดอกไม้อามีคือมีบังกัดในระบายการนโยบายดับปื้ปลในขนมกาดอกซ้ำซีปื้ปลปฏิวัติปลดาวน์ซ้ายนะปื้ปลเลยโยจันก็ไม่ดับไปมากระบองสาวฉบับหนึ่งมันประชิดทับไตไฮเดอไอ้นอมครูธนาตะดอจิตหนึ่งประชิดจนกันครูธนาตะจิตก็ใส่ไหมบัตรอีบีเอปะปั้วบรรทบีเนื้อจนโจ้ประเทศเนื้อยืนโจ้ประเทศกรมประชังกลายประเทศมีกำลังสังหารุ่ยกำลังกรมประชังเลยไหมกำไอ้นั่งสีแดดจอกไหมอ่ะจังสีแดดกระเซียนดีนะสำหรับเนี่ยวิพีนโยบายของไม้มันเมื่อเคยจับทางมือวิดาเราตลอดนี้มาเพียงเราพูดวิเคราะห์ในดำเนินช่วยติดการกับปนปองจิตไหมเออสารบองมาตั้งดับมาทวีตั้งจรณาปฏิวัติปัวนี้บันปาราจัยเอ้ฮองกงปฏิวัติปัวให้ติดประมวยจอนใจดอปฏิวัติปัวมีทัดพอลสำคัญสำคัญการบัญชีปฏิวัติปัวได้บังหางทางการประกาศปิการเวิลด์ตลอดระบบสามเรียงสีคือเจียระบายกาลนโยบายหนึ่งเอ้ระบายกาลอะไรไปเจียจนกิจการแต่ตัวโดนระบายกาลอะไรทัดพอลตีมวยเอ้จะปนกับประกาศได้อาโทมินสมัติระบบกัมพูชีมีเดกาปีตลาการดับใบสไบน์ดอกเอ้ตลาการน้องเวรปูนของแกซีจีมนุคลาฮันได้ประกาศโจสกเฮียนเอาอัญญาทอมเนียนสมัติกิจจับคล้วนไปประชุมในองค์การอนุวัติบับประวัติตลาการปัตตาตามการศึกษาประวัติว่าซามเรียงซีกันลองหมอกซามเรียงซีก็ชื่อมนุคลายกุ๊กคอปีนักสังหารคลายกุ๊กมาตกตะไซมาสลับโดยบรรดาไก่เลยอ้างคลายเบี้ยปากก็มันจะไรหนึ่งเบี้ยปังงั้นก่อนมันรวมมาเป็นมองบรรดาไก่เลยว่ามันเนี่ยเติมสลับปีเนี่ยเติมสลับปัตตาสายยืนมันให้พี่ตายตายตึ๊งตาปีคลุนแห่งตึ๊งตึ๊งดับเปรตเอาเคลียร์จ้าน้ำตกกาโต้ตะกร้าประเทศประสาวจีนจบ
គុកឥតប្រយោជន៍ក្នុងកម្មសិទ្ធិនិងស្លាប់ជាប់គុកលោកកម្មការមួយឯងទៅជាប់គុកមួយទៀតមេឈុតប្រកាសពីកម្មការឡើងវិញរបស់សំរិទ្ធលោកកម្មការចង់សាកចាប់គុកកម្មការមែនច្បាស់លោកនេះសារមួយវាបានសាកចាប់សាកចាប់ហ្មងប៉ុន្តែពុំមែននៅក្នុងខែទីទៅម្ដងទៅរំដាល់លោកកម្មការចាប់ខ្លួនដើម្បីប្រឈមទៅនឹងការអនុវត្តច្បាប់ណាគេឲ្យគុំនេះសម្លាប់ទៀតនោះឡប់វិញរបស់សំរិទ្ធស៊ីនៅឆ្នាំ2019ខុសពីស្ថានភាពនៅខែកក្កដាឆ្នាំ2013ត្រូវ2013ការវិលត្រឡប់របស់សំរងស៊ីមកប្រទេសកម្ពុជាគឺមានព្រះរាជក្រឹត្យលើកលែងទោសពីព្រះមហាក្សត្រលោកកម្មាសនស្ដាប់ត្រង់នឹងសានជាប្រធានគណៈបកសង្គ្រោះជាតិស្រុកច្បាប់មេតាចេះការវិលត្រឡប់នេះឥឡូវមិញវាថាចេះការវិលត្រឡប់របស់លោកសំស៊ី2019នេះខុសពី2013ពីព្រោះ2013ព្រះមហាក្សត្រនឹងលើកលែងទោសអាលើព្រះមហាក្សត្រក៏ឈប់លើកលែងទោសហើយពីព្រោះព្រះមហាក្សត្រនៅជាមួយបកកុម្មុយនីអាឡោមើលដែរតាចាលោកសំស៊ីហ្នឹងើបលើកនេះខុសពី2013ពីព្រោះ2013គឺគាត់ទៅដំណាក់ចូលរួមក្នុងការបោះឆ្នោតថ្ងៃនោះបើហ៊ុនសែនមិនឲ្យលោកសំស៊ីចូលស្រុកទេហ៊ុនសែនក៏ប្រឈមមុខជាមួយអន្តរជាតិដែរព្រះមហាក្សត្រក៏ប្រឈមមុខដល់អញ្ចឹងតែក៏អាឲ្យព្រះមហាក្សត្រលើកលែងទៅដល់តែពេលយើងងើបទៅបោះឆ្នោតលួចស្លឹកឆ្នោតយើងធ្វើដើម្បីអីទេចាដើម្បីបញ្ជាក់ទៅអន្តរជាតិថាហ៊ុនសែននេះវាប្រព្រឹត្តអាក្រក់លួចឆ្នោតដល់ចឹងតើហ៊ុនសែនភ័យខ្លាចខុសច្បាប់អន្តរជាតិក៏ចរចាជាមួយសង្គ្រោះជាតិទៅក៏បានចូលធ្វើការទៅមកទទួលរំលីអស់ដល់រំលីអស់ត្រូវប៉ាន់អន្តរជាតិធ្វើការគឺជាអាមេរិកបងចេញសេចក្តីលែងការថារបបហ៊ុនសែនគឺជារបបរំលីនតិប្រជាតបតៃរបបរំលីសង្គ្រោះជាតិគឺជារបបឯកបកមិនទទួលស្គាល់ជាដាច់ខាតអាមេរិកទទួលអាមេរិកចេញសេចក្តីថ្លែងការថាមិនទទួលស្គាល់បារាំងអូស្ត្រាលីអង់គ្លេសជប៉ុនអត្រៀបជួគ្នាមក IPU ត្រៀបជួគ្នា173ប្រទេសអញ្ចឹង2019នេះណាមិនមែនទៅដើម្បីឲ្យព្រះមហាក្សត្រលើកលែងទោសទេទៅក្នុងនាមឆាកអន្តរជាតិពីព្រោះសហរដ្ឋអាមេរិកនិងប្រទេសជាច្រើនគេបាននិយាយថាគេបានចេញសេចក្តីថ្លែងការណ៍ថាហ៊ុនសែនរបបដឹកនាំឯកបៈរបបខុសច្បាប់គេមិនទទួលស្គាល់ហើយបាន EBA នោះគេដាក់ទរណកម្មមិនឲ្យ EBA GSP គេមិនឲ្យនោះអញ្ចឹងលោកសំស៊ីមិនពាក់តោងទៅដើម្បីព្រះមហាក្សត្រសញ្ញេលើកលែងទោសទៅមិនត្រូវចាំបាច់ឲ្យហ៊ុនសែនលើកលែងទោសទេពីព្រោះហ៊ុនសែនជាជនក្បត់ជាតិហ្នឹងមានសមត្ថភាពអីមកលើកលែងទោសឲ្យគេបើខ្លួនឯងមានទោសពេញខ្លួនព្រះអង្គក៏អញ្ចឹងដែរព្រះអង្គដើរចូលគុំនេះច្រើនណាស់បើព្រះអង្គហ៊ានតែលុកដៃលុកជើងចូលជាមួយគុំនេះព្រះអង្គក៏ជាប់តោសដូចគ្នាអញ្ចឹងមិនចាំបាច់ឲ្យហ៊ុនសែនទេហ៊ុនសែនមានតោសណាហ៊ុនសែនមានតោសហើយខ្ញុំសូមបញ្ជាក់មួយទៀតមិញអាប៉ែនោះវានិយាយថាលោកឯងជាអៀងហ្នឹងគឺទៅលេងល្បែងអញ្ចឹងខ្ញុំសូមបញ្ជាក់សូមបងប្អូននៅក្នុង Facebook និយាយម្ដងទៀតចាស់ខ្ញុំមិនចង់និយាយទេពេលព្រោះខ្ញុំរវល់នឹងទឹកដៃខ្ញុំបើមានជនមួយចំនួនគាត់ថាឧទាហរណ៍ក្រុមកូនលោកកឹមសុខាក្រុមអ្នកនេះអ្នកនោះជាអ្នកដាក់ថាលោកឯងជាអៀងហ្នឹងលេងល្បែងអីមិនមែនទេក្រុមហ្នឹងក៏ជាក្រុមបោះបោជាក្រុមខូចរបស់ហ៊ុនសែនវាតែងតែបន្លំខ្លួនធ្វើសង្គ្រោះជាតិធាតប៉ាត់គឺអាប្រេះនោះនេះខ្ញុំសូមនិយាយម្ដងទៀតណាអញ្ចឹងមកខ្ញុំថាតើមានអ្នកនយោបាយអ្នកស្នាជាតិឯណាមួយថ្ងៃមួយថ្ងៃទៅរវល់រឿងគេនោះចាក់ដោតដោតចាក់ចាក់ដោតដោតចាក់ចាក់ដោតដោតចាក់ដើម្បីឲ្យមើលឃើញទៅបាយបាក់អញ្ចឹងសូមបងអូនខ្មែរបញ្ចប់ជាមិនទាន់អាការសៀពីទំព័រ Facebook នេះខ្ញុំដឹងច្បាស់ណាអ្នកណាក៏បើប៉ុណ្ណាក៏ខ្ញុំដឹងច្បាស់តែខ្ញុំមិននិយាយទេពីព្រោះខ្ញុំរវល់រឿងជាតិពីព្រោះខ្ញុំរវល់រឿងទឹកដីខ្ញុំអត់មានឲ្យតម្លៃអ្នកឯងទេអញ្ចឹងអាការដែលវាលើកមកនិយាយចេះវាបាយបាញ់ព្រោះថាណោះបងមកមាន check មើលទំព័រ Facebook លោកកងកូនលោកកូនកូនលោកកឹមសខាទេមានខំច្បាស់នឹងព្រៃទេអញ្ចឹងទៅតែយល់ឲ្យច្បាស់ណាគឺអាប្រេះនោះបន្តមកគឺក្រុមបូនធ្វើជាអ្នក supporter កับសង្គ្រោះជាតិហ្នឹងវាបន្ថែមទៀតវាបន្ថែមចាវាចាក់រុកបន្ថែមដើម្បីឲ្យយើងបែកគ្នាដើម្បីឲ្យយើងមិនចូលរួមគ្នាចាក្រុមហ្នឹងឯងគឺជាក្រុមអាបិសាច់យោណយកូនអាយមិញវាតន់ងាត់តាវាមិនតន់ងាត់តាទេខ្ញុំប្រាប់បងអូនមិនដឹងបងអូននឹងមិនជឿស្នាជាតិផ្កាប់មុខរហូតដល់គេធ្វើអីក៏មិនដឹងចិត្តតែសៀទៅសៀទៅសៀតាងាត់ទឹកដីខ្លួនឯងសៀងាត់ចោលហ្មងខ្មែរតាសៀងាត់ចោលហ្មងចាឌីលឌីលលក្ខណៈមុនអត់មានទំព័រ Facebook ឌីលគេដល់ខ្លួនឯងមានទំព័រ Facebook នៅតែប្រេះផ្ដាស់ទៀត
ខ្ញុំប្រាប់ហ៎ខ្មែរចំនួននេះណាมันអាចនិយាយថាអត់ដឹងដូចចំនួនមុននេះណាបើអត់ដឹងនៅស្រាប់សិនកុំអាសេះបើមិនទាន់ដឹងកុំសេះចាពីព្រឹកពីមុនគាត់អត់មានព័ត៌មានតែបើមានព័ត៌មានហើយធ្វើឲ្យខុសអ្នកឯងស្មាតទៅខ្វាក់អញ្ចឹងសៀងងាប់ទឹកដីចោលហ្មងខ្មែរថាសៀងងាប់ទឹកដីចោលធ្វើបន់បានបន់ណាធ្វើបាបបានបាបមុននឹងទទួលបន់ទទួលបាបសិនចាំណាបងប្អូនអមតទទួលបន់ទទួលបាបសិនធ្វើបាបបានបាបអញ្ចឹងគឺអាប្រេះស្នូជាអ្នកផលិតព័ត៌មាននឹងអត់មានកូនលោកកឹមសកាអត់មានក្រុមណាក្រុមណាឯងគឺអាប្រេះនោះក្តៅណាស់ខ្ញុំចាក្តៅដែរណាចាពួកនេះវាមកពូនធ្វើអ្នក supporter កับសង្គ្រោះជាតិធៀបប៉ັດវាលើកនៅនេះវាយនៅនោះលើកនៅនោះវាយនៅនេះលើកនៅនេះវាយនៅនោះការងារវាអញ្ចឹងអានឹងការងារយន់ណាបើវាមិនធ្វើអញ្ចឹងមកយកទឹកដីយើងបានបើមិនធ្វើអញ្ចឹងមកយកទឹកដីយើងបានអស់ទឹកដីមកចង្ហៀននគរហើយនៅតែចាញ់បោកយូនទៀតក្តៅថ្ងៃនេះសុំថែមបន្តិចចុះចូលសាច់រឿងយើងទៀតអាប្រេណូវាថាយ៉ាងម៉េចឯងលោកសំរស៊ីជាតិដណ្ដិតបើលោកសំជាតិលោកសំស៊ីជាតិដណ្ដិតវាហៅប៉ូលីអត្តពលទៅចាប់លោកសំស៊ីទៅបន្តិចក៏ទៅម៉ាឡេស៊ីបន្តិចទៅអូស្ត្រាលីបន្តិចទៅអាមេរិកបន្តិចទៅជប៉ុនបន្តិចទៅកូរ៉េហេតុអីក៏មិនប្រាប់ប៉ូលីអត្តពលទៅអាប៉ូលីអត្តពលមានសិទ្ធិចាប់តាបើលោកសំស៊ីក្បត់ជាតិលោកសំស៊ីក៏កាតុងចាប់បានតានៅអាមេរិកក៏ចឹងដែរកាលណាក៏ចាប់អ្នកតោះអ្នកតោះរដ្ឋតានាក៏គាត់មានសិទ្ធិចាប់ដែរណែអ្នកតោនឹងរត់តាំងក៏មានសិទ្ធិចាប់លួចត្រាអ្នកតោនឹងវរតពុននឹងកុំនេះកំចាំងលេងជាមួយអាមេរិកទៅដល់ណាក៏ចាប់ចឹងហេតុអីមិនខ្មៃមិនបកប៉ូលីអត្តពលទៅថ្ងៃមុនគេថាប្រើប៉ូលីអត្តពលហាអាមេរិកនេះក៏ពងគ្រាកក្បាលតសែនឯនោះអាមេរិកគេចេញច្បាប់គ្រប់គ្នាណាថារបបហ៊ុនសែនរបបឯកបករបបមិនគ្រប់លទ្ធិជាតបតៃអញ្ចឹងហេតុបាន28ប្រទេសនោះគេដាក់តោះហើយអានេះបោកយើងបោកទាំងស្រាហ្មង28ប្រទេសយុរ៉ុបមហាអំណាចមិនមែនធម្មតាទេណាចាគេដាក់តោះអ៊ុនសែនណាអ្នកអាប្រេះនោះអាធំសង្រាមព័ត៌មានអាព័ត៌មានទុំសង្រាមចាវាបោកយើងខ្ញុំសូមជម្រាបបងអូនខ្មែរមុននឹងសារព័ត៌មានបើមិនស្គាល់បកគលនឹងច្បាស់ទេកុំសារតែសារសម្រាប់ទឹកដីខ្លួនឯងងាប់ចោលទៅតែស្មាតោះបាបមានមែនខ្ញុំក៏ប្រាប់បាបមានមែនកុំគិតអីសោះណាបាបមានមែនដើម្បីយកទឹកដីខ្មែរមួយគេត្រូវធ្វើអញ្ចឹងមានជនជាតិខ្មែរណាទឹកដីកំពុងតែគ្រោះថ្នាក់ផ្ទះកំពុងឆេះមានពេលទៅចាក់រុកអ្នកនេះមានពេលទៅចាក់រុកអ្នកនោះមានពេលទៅវាយអ្នកនេះមានពេលទៅវាយអ្នកនោះយូរយូរទៅអានេះ CVP ណាអាប្រេះនោះក៏ធ្វើអញ្ចឹងអា CVP ក៏ធ្វើអញ្ចឹងអាវាដូចគ្នាមែនអានេះដូចជាដើរចូលគ្នាដើរចូលគ្នាសំខាន់គឺកំណត់អីដើរតាមរបបប៉ុលពតចាស់ដឹកនាំដូចកម្ពុជាមានសន្តិចាស់វាថាកម្ពុជាមានសន្តិភាពសន្តិភាពហាសន្តិភាពបើសន្តិភាពមែនណាមិនមែនយួនចិនចូលឆ្លៀនពៀនខ្មែរទេបើសន្តិភាពមែនណាមិនមែនអង្គការឧត្តមក្រុមប្រឹក្សាអង្គការសិទ្ធិមនុស្សបង្កើតនៅឆ្នាំ92នោះគេពិភពលោកទាំងមូលយកតែដាក់ស្រុកខ្មែរគេដឹងថាខ្មែរនេះបនបន្លាយពុយសោះសម្រាប់ខ្មែរច្រើនណាស់អញ្ចឹងគេខ្លាចថាមានមកទៀតមានមែនអញ្ចឹងមកគេដាក់តាមមួយការិយាល័យគត់នៅលើពិភពលោកសិទ្ធិមនុស្សឧត្តមក្រុមប្រឹក្សាសិទ្ធិមនុស្សមានតែមួយការិយាល័យឯងខ្ញុំសូមជម្រាបបងប្អូនឲ្យច្បាស់ណាតែថាបងប្អូនខ្លួនឯងនៅឆ្ងាយពីអង្គការសិទ្ធិមនុស្សអន្តរជាតិនៅគៀនគ្នាពេលណាបងប្អូនងើបបងប្អូនហើយមិនបាច់ទៅប្តឹងដល់ណាទេសេកឲ្យខ្លាំងទៅមួយការិយាល័យគុតណាគឺគេបោះឆ្នោតនៅសេណាវមួយការិយាល័យគុតចាចុងក្រោយបកលឹកតាបោះឆ្នោតនៅអូស្ត្រាលីសម្រាប់ដាក់នៅក្នុងប្រទេសកម្ពុជាណាចាគឺសម្រាប់ដាក់នៅក្នុងប្រទេសកម្ពុជាមួយការិយាល័យគុតទេឧត្តមក្រុមប្រឹក្សាសិទ្ធិមនុស្សខ្ញុំត្រូវតែស្រាវជ្រាវឲ្យអស់ឲ្យបងប្អូនយល់ឲ្យបងប្អូនដឹងឲ្យបងប្អូនស្គាល់ពីអន្តរជាតិនៅជាមួយយើងឲ្យបងប្អូនដឹងពីសហរដ្ឋអាមេរិកគាត់គឺជាប្រទេសមហាអំណាចដែលមានច្បាប់លទ្ធិប្រជាធិបតេយ្យប៉ិតប្រកបនៅជាមួយយើងអានេះបោកប្រាស់ប្រជាជនណាណែងៃធាតប៉ិតព័ត៌មានខ្លាច់បន្លំចេញពីអាប្រេះនោះទាំងអស់ហើយមានជនមួយក្រាប់តូចក៏ហក់គេថាខ
ลวนไอ้กำโตสังครูจิตยิบไปบันทายมบันทายมบอกบางคนเขินจนเหมือนกับน้อยบางคนบัดเจ้าละบัดเจ้าจ้ะขยมกระนั้นปรับมาเป็นนังไงจ้ะแล้วโจจ้ะอันนี้บอกปลาอ่ะปลาหนูวัยอ่ะปลาหนูบักบัวมาคนไหนวัยปีปีปอร์มินปลาหนูកាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាលទី5នៃរដ្ឋសភាតាមគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ាដូច្នេះការវិលត្រឡប់របស់សំរងស៊ីនៅពេលនេះគឺមានហេតុផលត្រឹមត្រូវប៉ុន្តែការប្រកាសវិលត្រឡប់មកវិញរបស់តន្តិតសំរងស៊ីនៅឆ្នាំ2019គឺមិនដូចកាលពីឆ្នាំ2013ឡើយត្រឡប់តែពេលនេះមិនមែនទៅដូចដែលមានដឹកនាំស្វ័យរួមចាក់និងមេដឹកនាំនៃចលនានយោបាយខុសច្បាប់នៅក្រៅប្រទេសម្យ៉ាងទៀតការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្ររៀងរាល់5ឆ្នាំបានប្រព្រឹត្តទៅរួចទៅហើយកាលពីឆ្នាំរួចទៅហើយមែនប៉ុន្តែឯងគេមិនទទួលស្គាល់ទាំងស៊ីនេះពេលនេះគឺមិនមែនក្នុងហេតុផលដើម្បីចូលរួមក្នុងការបោះឆ្នោតអ្នកណាទៅចូលរួមបោះឆ្នោតមកចោលបានច្បាស់ថានៅក្នុងចោលនោះវិញចាំការបោះឆ្នោតវាបោះតែម្នាក់ឯងនោះនាងរិះអាណត្តិទី5កាលពីឆ្នាំចោលចង់ធ្វើមនុស្សល្អសំរងស៊ីបានដឹកនាំយុទ្ធនាការបំផ្លាញចោលការបោះឆ្នោតនេះតាមរយៈការរារាំងមិនឲ្យគណៈបកនានាចូលរួមប្រគល់ប្រជាបើឯងចង់ដឹងថាមានទស្សនៈអាមេរិកគេចេញទូតគេចេញក្រៅថ្ងៃនោះទៅបោះឆ្នោតអាប្រេនោះមិនដែរមើលព័ត៌មានអន្តរជាតិមែនតែយុទ្ធនាការបានទទួលមើលព័ត៌មានយូនជ្រើសតាំងតំណាងរាស្ត្រនាយកាលទី6បានប្រព្រឹត្តទៅដោយរលូនស្របតាមគោលការណ៍ប្រជាប្រជារលូនទេអត់មានណាទៅបោះឆ្នោតផងក៏ដូចជាគេមិនទទួលស្គាល់ថារលូនគណៈបកនយោបាយចំនួន20បានជួយអត់តែមែនហើយអ្នកបោះឆ្នោតចំនួន83កណ្ដាលសញ្ញា83អត់មានអ្នកទៅបោះឆ្នោតមើលវាបាយបកាយបោក្នុងផែនការនៃការវិលត្រឡប់របស់ចាំតែសួរទៅប្រទេសកម្ពុជាទៅដឹកមិនទៅដឹកគួរដឹងទេប្រទេសបានរៀបចំសកម្មភាពជំនាញបែកឡើងនៅទៅគេវាយឃ្លៀងក្រុមការងាររៀបចំតែផ្សាយមកអាមេរិកចាំងវាយបាយទៅហ្នឹងទី2នៅតែខ្មែរដាក់មកជើងទៀតឃ្លៀងទី3ពង្រីកការផ្សព្វផ្សាយព័ត៌មានជុំវិញបញ្ហារសើបចាំមើលអាប៉ែរុងឯងនឹងយើងអាណាមើលច្រើនជាងសកម្មភាពជំរុញចលនាខាងក្នុងនឹងរាមីឡាងអាណាក្រណ្ដាស៊ីស្ដីទុកចិត្តលើខ្លួនឲ្យកម្រើកឡើងវិញទី4តំណាក់តំណងឲ្យស្អិតរមួតជាមួយនឹងមជ្ឈដ្ឋានអ្នកប្រជាធិបតេយ្យដើម្បីបង្ហាញថាខ្លួននៅតែមានសកម្មភាពនឹងលោកសំសីគាត់បិទភ្លេងមិញហៀងគាត់ថាមិនគេរៀបចំប្រឡងមួយតែ40បិទភ្លេងមិញហៀងគាត់ឈ្នះដែរថែមទៅលើសកម្មភាពទាំង5គោលដៅខាងលើនេះគាត់ចូលបិទភ្លេងតែភ្លេងមិញហៀងដូចតែ40ក្នុងស្រុកប្រឆាំងទៅនឹងរដ្ឋាភិបាលតាមរយៈការញុះញង់ឲ្យកម្លាំងប្រដាប់អាវុធបាទមិនញុះញង់មកអចិន្ត្រៃយ៍ទឹកដីសង្គមដើម្បីតែញុះញង់យ៉ាងណាញុះញង់ឲ្យប្រជាជនគេគាត់មិនសូវយល់អាយវាកំពុងបោកបំផុសបំភ័ណ្ឌបំភ័យនិងបំភ្លឹកអូបំភ័យរាល់ថ្ងៃនេះសពរបស់សង្គមតាមក្រមអាយនោះបំភ័យខ្មែរទៅចាប់កម្លាំងប្រឆាំងខាងក្នុងដើម្បីគ្រប់គ្រងនិងស្វាគមន៍ការវិលត្រឡប់មកវិញរបស់សំរៀងសិលឡើងក្នុងល្បិចកលដើម្បីប្រើប្រាស់កម្លាំងទាំងនោះជាខែលការពារខ្លួនផងជាកម្លាំងប្រើខាងគួរដឹងទេតែប្រជាជនមកសារអានឹងបាត់ទៅវើយដូច្នេះច្បាស់ណាស់ថាគោលដៅនយោបាយពិតប្រកបនៅពីក្រោយការប្រកាសវិលត្រឡប់របស់សំរៀងសិលគឺជាការប៉ុនប៉ងប្រមូលកម្លាំងជាថ្មីដើម្បីដឹកនាំចលនាបដិវត្តន៍ប្រមូលកម្លាំងថ្មីទេវើយកម្លាំងមានរួចហើយការបញ្ចុះបញ្ចូលឲ្យ EBA ពីកម្ពុជានិងការបញ្ចុះបញ្ចូលឲ្យអាមេរិកដាក់ទណ្ឌកម្មទៅលើកម្ពុជាការបញ្ចុះបញ្ចូលលោកសំសៃមួយដ៏សំខាន់នៃការអនុវត្តផែនការអាមេរិកទៅជាស្រាលម្លេះឡោះក្នុងបំណងរញ្ជាកម្ពុជាលោកឯងទៅជាស្រាលទៅធ្វើមេកើតនិងសង្គមដែលជាកត្តាអនុគ្រោះផ្នែកនយោបាយសម្រាប់ខ្មែរបងប្អូនញុះញង់ប្រមូលកម្លាំងដើម្បីធ្វើឲ្យមីស្ទ័រជួលគេមកញុះញង់ឯទៅលើហេតុជួលគេបានអស់លុយទៅអាការយំថាផែនការនៃការវិលត្រឡប់របស់សំរងស៊ីដើម្បីមកដឹកនាំធ្វើបដិវត្តពណ៌ជាថ្មីនៅក្នុងការដណ្ដើមអំណាចនៅកម្ពុជាគេមិនអាចបដិវត្តពណ៌ទេសម័យឥឡូវគេចុះប្រាយបដូរទៅលទ្ធិពជាតបតៃទី1ការវិលត្រឡប់ចូលស្រុកវិញរបស់សំរងស៊ីក្នុងល្បិចកលដើម្បីបដិវត្តពណ៌ឲ្យតែនិយាយចៃគឺជាអង្គការគេលើកលទ្ធិពជាតបតៃអាញាធមមានសមត្ថកិច្ចបានត្រៀមលក្ខណៈមកចាត្រៀមលក្ខណៈឲ្យពីប្រព័ន្ធថាមិនត្រូវការពាក់ខែឈរដែរហើយការរៀបចំកម្លាំងក្នុងមួយឃុំចំនួន5នាក់ក្រោមលេសទៅទទួលតដិតសំរងស៊ីមានទៅ5នាក់ទេគឺជាការទៅជួយអ្នកគ្នាផែនការបដិវត្តន៍ពលជនយ៉ាងបានប្រខែច្រើនដែរហើយអាញាធិបតីសមត្ថកិច្ច EBA ងាប់ទៅអ្នកគ្នាច្បាប់បាននៅគ្រប់ពេលហើយមើលស្រាប់ទៅទូវាតែមិនគោរពតាមសាដកាតឡាការកម្ពុជាតឡាការឯតេឡេសាដកាគឺ
ឲ្យខ្លាំងដែរនៅតែអាស៊ីសេរីក៏មិនចាប់បាក់គុកដែរសត្វដឹកការក៏ត្រូវបាក់ព័ត៌មាន VOA ក៏មិនកំទេចចោលដែរតឡាការវាចាប់ប្រកាន់ផងដែរព្រោះក្នុងដំណែងការក៏មិនចាប់បាក់គុកនឹងមិនអនុញ្ញាតឲ្យក្រុមប្រជាមួយក្តាប់ទោសឯងមិនអនុញ្ញាតអាណាទៅសុំឯងវាអនុញ្ញាតចាំតែធ្វើទីសុំចោលកម្ពុជាអ្នកស្រឡាញ់សន្តិភាពនិងយល់ដឹងច្បាស់ស្រឡាញ់សន្តិភាពនេះបានវាយឯងនឹងដើម្បីមហិច្ឆតាមកក្រុមឯងនោះខូចបាក់ពួកគឺជាការបំផ្លាញសន្តិសុខសាមគ្គីមែនបាក់ពួករវៃ16លាននេះឯងនិយាយបាក់ពួកវាគ្នាប្រជាជនកម្ពុជាយល់ដឹងច្បាស់ណាស់ថាការឡើងកាន់អំណាចនៅកម្ពុជាគឺត្រូវធ្វើឡើងដោយការបោះឆ្នោតអើមិនត្រូវហើយគួរតែបោះឆ្នោតទេប៉ុន្តែកសានចាញ់ក៏តែវាបិទដបងដោយបាក់ឡើងតំណាងរាជនេតកាលទី6បានប្រព្រឹត្តទៅរួចហើយក៏ពីឆ្នាំ2018ទទួលស្គាល់បោះឆ្នោតជ្រើសតាមតំណាងរាជនេតកាលទី7នឹងត្រូវប្រព្រឹត្តទៅក្នុងឆ្នាំ2023ខាងមុខចង់បាក់ឡាយសូលមួយនេះជាអន្តរជាតិបានដឹងយ៉ាងច្បាស់ថាតាមច្បាប់ខ្មោចគណៈបក្សប្រជាជនដាក់ចេញដឹងច្បាស់ថាបាក់ខុកខិននឹងជាឧបករណ៍បដិវត្តពណ៌និងមិនអាចរួមឡើងបានជាមកវាបោកមានការបោះឆ្នោតអាមេរិកធ្វើច្បាប់ដាក់អូតសាយសាខុំសង្កាយមុននេះវាថាអន្តរជាតិនេះនៃខ្មោចគណៈបក្សសង្គ្រោះជាតិខ្មោចគណៈបក្សសង្គ្រោះជាតិដែរខ្មោចគណៈបក្សអូនសែនមិនយាយមើលឃើញថាការប្រកាសវិលត្រឡប់ចូលស្រុកវិញរបស់សំរៀងស៊ីក្នុងពេលនេះគឺជាដំណើរក្នុងស្ថានភាពប្រថុយប្រឋានអេមានប្រថុយប្រឋានទេសម្រាប់រូបតនឹងបន្តទៅតាមហ្នឹងទឹកដីទាំងមូលឡោកណោបៃកលនយោបាយរបស់ក្រុមប្រជាដល់ចាញ់បៃកលយ៉ាងម៉េចប្រជាជនសង្កត់ថាដល់ថ្ងៃរើចេញពីប្រទេសហើយរងគ្រោះថ្នាក់និងប្រជាជនទាំងលោកច្បាប់ហ៊ុនសែនគេឈប់ចាញ់ជារួមប្រជាជនកម្ពុជាមិនត្រូវការឡើយនៅបដិវត្តពណ៌ប្រជាជនលែងត្រូវការបដិវត្តសកលេងត្រូវការរបបប្រជាកលេងត្រូវការឯកបកដែរជាថាបតីសម័យនេះគេត្រូវការលទ្ធិប្រជាធិបតេយ្យចាត់តាំងឲ្យមានការបោះឆ្នោតជាទៀងទាត់រៀងរាល់5ឆ្នាំម្ដងបោះឆ្នោតមែនបើឯងបោះអត់ទៅបោះម្នាក់ឯងវាឈ្កួតពូរបស់ជាតិស្ដាប់វាយូរចង់ពលតាមវាដែរចិត្តរាមខ្មែរឥឡូវក៏តែកុំតែស្ដាប់អាប្រេះនោះមែនស្ដាប់អាប្រេះចង់លើកអាយពេកខ្ញុំដំដែរហ្នឹងបងប្អូនចាវាតាចេះកម្ពុជាតែតែបោះឆ្នោតហ្នឹងឯងមិនត្រូវការបដិវត្តពណ៌ហ្នឹងឯងដូចឈួតចឹងនិយាយរឿងបដិវត្តពណ៌សម័យនេះគេនិយាយរឿងលទ្ធិប្រជាធិបតេយ្យបន្ទាប់ពីសង្គ្រាមលោកលើកទី2គេឈប់និយាយរឿងបដិវត្តពណ៌នៅវិញនិយាយទៀតអានេះវាដេកសម័យស្មាតតែចំនួនខ្មែរក្រហមចាវាចេញពីខ្មែរក្រហម40ឆ្នាំវានៅតែកូនរឿងខ្មែរក្រហមខ្មែរក្រហមអាចចូលតាសែនគាត់សមមិត្តហ៊ុនសែននោះកម្មាភិបាលខ្មែរក្រហមណាអញ្ចឹងកូនចៅគាត់ណាស់ខាងតែមេវាខ្មែរក្រហមខ្មែរក្រហមវានិយាយតែរឿងបដិវត្តពណ៌សម័យនេះក៏ឈុំនិយាយហើយបដិវត្តពណ៌គេនិយាយរឿងលទ្ធិប្រជាធិបតេយ្យគេនិយាយរឿងអីចាគេនិយាយរឿងកណបិលទ្ធិប្រជាធិបតេយ្យគេមានពីរបកចាឯនេះរំលែកគណៈបកប្រឆាំងបាត់វាថាលទ្ធិប្រជាធិបតេយ្យទៀតវាថាបោះច្រាស់ដោយស្របច្រាប់ហើយវាថាចេះអន្តរជាតិមិនទទួលស្គាល់សពគណៈបកប្រឆាំងទៀតខ្មោចគណៈបកប្រឆាំងអន្តរជាតិមិនទទួលស្គាល់ខ្មោចគណៈបកប្រជាជននោះអីចាគណៈបកប្រជាជនរដ្ឋថ្ងៃគឺជាខ្មោចតានេះតែថាខ្លាចជាខ្មោចទេរួចខ្លួនគណៈបកប្រជាជនគេយកតែកាត់តោណាណែខ្មោចមានតោគេយកតែខ្មោចតែកាត់តោដែរណែខ្លាចជាខ្មោចក៏គេយកតែកាត់តោដែរកុំគិតអីសោះណាចាសិតតែលោកសំស៊ីហ្នឹងខ្មោចសិតលោកសំស៊ីមានតោណោហ្នឹងហើយអាមេរិកព្រុយចាអង់គ្លេសព្រុយចាគាត់ចេញចូលព្រុយទៅព្រុយមកតែម្ដងចាអូស្ត្រាលីឥឡូវទៅដល់អូស្ត្រាលីថ្ងៃមុនម៉ាឡេស៊ីជប៉ុនកូរ៉េណាងាយហ៊ុនសានគូគេគួយដែរចេះគេច្រឡំហ៊ុនសានទៅធម្មតាទៅអត់បានទេចាលោកសំស៊ីមិនថាត្រូវមកគេប្រទេសគេអញ្ជើញទេគាត់ទៅជួបប្រទេសគេដែរចាហ៊ុនសានមកអាមេរិកកាំងគេគូផ្លើយដែរណាចាចេញពីកប៉ាល់ហ៎ក្រៅទៅកន្លែងនៅហ្នឹងចានៅចូលតែគាត់បន្ទាប់មកចូលតែគាត់ក៏ទៅកន្លែងប្រជុំបន្ទាប់ពីកន្លែងប្រជុំចូលតែគាត់បន្ទាប់ពីចូលតែគាត់ក៏ទៅផ្ទះវិញចាខ្មោចតសែនតសែនខ្មោចតសែនខ្មោចគណៈបកប្រជាជនអាមេរិកគូផ្លើយដែរហ្នឹងហើយអាយកតាចេះលោកសំរាសីគណៈបព្វចាំទៅយុញយងអន្តរជាតិឲ្យបិទ EBA ហេទៅយុញយងអាមេរិកឲ្យបិទ EBA បើអាមេរិកវាទៅជាស្រាមឡើយចាវាធ្លាក់អំណាចយូរណាស់ហើយចាប្រទេសគេហើយតសានក៏លើកថាយុញយងអញ្ចឹងចាគាត់បកកែខាងយុញយងចាបកកែស៊ីលុយក្រុមតោចាគាត់ប្រម៉ូគាត់ជួលអាមេរិកកាំងលើមិនជួលជួលចាយសង្កាត់អាមេរិកកាំងទៀតណាអស់ប្រមាណលានដុល្លារចោលតែទេទៅចាជួលទៅបានប្រយោជន៍អីអាមេរិកកាំងធ្វើតាមចាប់ខ្លាចជាប់គុកដែរចាគាត់ខ្លាចជាប់គុកចាគាត់តែនិយាយតាមទៅនិយាយទៅអត់បានកាក់អីបន្តិចអស់ប្រមាណលានចោលបើយកលុយប្រមាណលាននោះយកទៅជួយបងប្អូនអ្នកក្រអូល្អមែនតើហ្មងអានេះជួយមកចាក់រុកហ្មងចាហើយធៀបទេមានបន្តទៀតចាពួកទួតខាងហ៊ុនសែនហ្នឹងចាញុះញង់
ตั้งปีโลกเทศยูโฮโลกอาลันโลมันทอลจ้ะกิ้งยงยงระเบียบเพลกาจ้ะเมียนไอโลกโลกเทศยูตาก็กระจังไตสกมายได้โลกอาลันเมืองโตก็กระจังไตสกมายได้ก็จังเมื่อฉบับเพลงมั้งไหนไงประเทศเกนะอะปีวัดปัดประกอบนี่นะเกเหมือนซีลอยกรำตกเตะนั่งก็เกนก็เหมือนสับเด็ดนะกิ้งยงยงได้ปีโปรประเทศเกนี่นะกิตรกาอะไปวัดดาวสัตว์มันสไรพิบสัตว์มันนู่จิโกกาดกรึจำบ้องใจเนื้อขนมสัตว์อันตรายจิตดามใบอะไปวัดตักใดตัวแต่เมนคอนเนคชั่นจ้ะตัวแต่เมนกาต่ำเนตต่ำนงกรุ๊ปประเทศบะจ้องเมนกาต่ำเนตต่ำนงตัวแต่ประเทศต่างอ้อนู่จ้ะเกมเมอร์มาเยอะเนี่ยก็จะประเทศกรุ๊ปสัตว์มันนู่ตัวเองตัวเมาเติบกิโยกรมห้นมาดับประเทศเยอะจ้ะจ้าบะเยอะมันกรุ๊ปสัตว์ครูนไอจ้าไปจีจนครูนไอดักตาเมนประเทศแอนนาสกัดโรคซีจมูกเยอะจ้ามาขยมตาว่าเมนต่างอ้อส่งบองโอนไปจารณาเมนเต้นบัวรมินสุดแต่กรมอาไปนู่คือคณะปะประชาชนคือปุยนจังให้ไอ้บันบองโอนโยบัวรมินแต่นู่แต่เจ้ากรมนี่แต่เจ้ากรมนู่แต่เจ้ากรมนู่บันจับตือจังเบาโยนบันลำคลุ้นเพื่อจีเนกกรรมโตสั่งกลัวจีดหายมามุกมัดเวียมาอาอาสกามาเพียเวียเวียเลิกลูกสามจีเลิกลูกกรรมสกาปันตายเวียเตอร์บ่มใบบ่มักกรุบใบย่างนะขยมจังปราบบ่มโอนนะทเวนี่โยบายนะบ่มโอนแต่เกล็บตักได้ย่างนะเนี่ยนะแกมันเล็บไอ้สู้ๆมาเลยบ่มันบันลำยังเอาจะลาจอลก็ไอ้ยังคว้าคลายเรื่องตักได้ขยมมันจังเลยยี่เต้บ่มโอนได้คือขยมเสียไปปราเลยบ่มโอนดังไอ้เสียตาปอร์เมนปัดกราบีปอร์เมนมันปัดก่อมเสียปอร์เมนมาไปสักไหมการลำบากไอ้คลาหุ่นแซนชอบบาปไอ้คลาเสียไอ้ติดเสียปอดมีนอันตาจีดเสียไอ้ติดเสียลูกซ้ำหลังซีเสียติดจ้ะเสียลูกไอ้ดำไอ้เฉียงเสียลูกไอ้ดำหกวันเสียเนี่ยใส่จุ่มเตียวมือสะหัวเสียตื้อตายก้มเสียบอกก้นมือจุ่มนนท์ไวเลิกไวเลิกก้มเสียซะนี่มันเหม็นจะกางยี่บองปอดยำใบขมหัวซีมาเลิกอาปุกก้มอ่านังเร่การเงียบมาบังปอนแหลกบังแต่งลุยแต่งกะเปรี้ยตื่นช่วยตักได้เลยช่วยตักได้เสียตาปอร์มินนะเจนบีสก์ไม่ได้เกิดเธอเป็นจุนเสียปอร์มินอันระจิตกำเสียบอกก้อนบันลำคลุนเลิกมวยด่ามวยไว้มวยด่ามวยเรียกบอกพระจ้ะบังปอนดังเตะลุยยังโรหัดนะไปยัดตะเธอบาปกรรมกิกรรมปีมีนเมนบอกกลมาทั่วกับบอกกลนังตะตุบาปขมิ้นน่ะแกตะตุบาปจมหนูเนี่ยบานเต้เนี่ยยี่นังอันนั้นจะเศร้าไว้จ้ะไปโปรแกรมปีอัดมิ้นน่ะแกตะช่วยตะหนูตะตัวจมหนูเร่จ้ะคอมพลีทมกทั้งไอตีบมบุญจ้ะตรำตะเต้าเต้าตะเต้าไปโปรเรื่องเต้านั่งตีมวยบานขยมนี่ยี่และสมบ่อเสียจะมาขยมให้ได้มาขยมจ้าไปหนูอาไปหนูปอร์มินต์ก็คือจังอาไปหนูก็คณะปะปิจิจุนเนี่ยน้าเนี่ยเย่ด้วยคณะปะปิจุนเนี่ยน้าให้คณะปะปิจุนจังมาบอลจังบองบอลขมายจิตจังกายปลายตื้อบ้ามันจังไอ้เกจ้าทักคณะปะปิจุนกายปลายตื้อจ้ะกายปลายล่างจ้ะปะในวัดปัวเจี๊ยบเปียดบอบกับเอลสอนปีปอลปอลจ้าสมัยนี้เกชอบในเย่ให้เรื่องปะในวัดปัวเกในเย่เรื่องหลักที่ไปเย่ตับไตจ้ะเมนตักกรมกรรมมาปีปากขมายก็หอมจ้ะไปโปรคนสร้างกฎกิจกรรมมาปีบาขมายกระห้องจังกฎซาลากรรมไอ้นั่งกฎกระทำเนี่ยดอกไตเนาะจ้ะเมียนอักกลมนัดโดยกฎใดประเจี๊ยบประขมายเกล็งปราบหายปีศาปะเดวัดป้อเกนิยตละทิปิจิตันไตจังประเทศขมายตั้งโมเนี่ยมันอาจยกจากกระดับกระดับอำนาจเขาสมลดเกท่ามันเอากี่ตื้อกี่เทวปะเดวัดป้อเกล็งจือหายอาเปโนรอดไงอะบอร์เตตังอ่ะโดยเจ้าประเทศทอมอเมริกันไงมั้งนะจ้ะแกท่าเปรนูน่าปอร์เมนทงสังรามนะอาปอร์เมนทงสังรามจังเวกัตโตโลเองจีเองไอ้ไอ้จ้ะก็อาปอร์เมนอาทงสังรามบอกบังเปานะในเย่ดาทงสังรามบังเปานั่งไงกระบะไปจีจุนจับกัมโตมันนึกเขานอนไม่เขายิงอันโปรยยิงอันเติบจังเบาเกในเย่ตังจ้ะจังเบาเกมาไปยิงนะจังกัมปีนี่จังกัมปีตัวตัวยาวจ้ะกัมปีเมียนเมนในเลยโลกนี่ช่วงนี้ยีกาเปิดจ้ะจังมาเคลียมจังแปลปองโอนตรังนี่
จับไปปีนี้ต่อเติมเรื่องจำบองในบองโอนเติมเธอเสียปอร์เมนสก์ไม่ได้ปอร์เมนฮุนไซน์อันเธอไอ้ข้าทวีข้าดักเลยไปจีจุนเสียปอร์เมนอันราชิตเสียปอร์เมนสำคัญบัมพอดคือปอร์เมนลูกสามของซีคือท่านดังนำสังกูจิ้นเสียปอร์เมนน่าเนี่ยในยี่เฟซบุ๊กน่ะได้จมนั่งดักจิ้นบ่เนี่ยในยี่เฟซบุ๊กน่ะเลิกดักเลิกดักไว้ดักไว้ดักบังโอนมันเตยโยเป้เวลีระบายยืงดอมมีนดำไล่โยเตยบอกเจ้าบังโอนมันเตยโยลุยกะได้คำปรังโรแต่เธอบาปประกรรมเลยนั่งจับขยมส้มในเย่มันต่อจ้ะแกจังขยมส้มในเย่มวยเตียนทับปะไตหอซ้อดาวขนมเกขนมลู่ไอโลกเจ้าท้ามีนโตไตโลกดาวกรุบบังโอนอะไรขยมในเย่เรื่องมีนโตยังมันไม่หนีเย่ดอลกกำลกซ้ำหนังซีดียังหนีเรื่องลกกำสกากัดตกกัดนอกจากกดดักกบปีช้ำอัดมินโตอัดดอกเลงกดให้ดอกจ้องกล้าวิมันดังมินปีไอหนีเย่จ้ะเว็บแผลตะเกียทำไมเจ้จ้ะแผลกระคางกระนาปะสงรู้เจ้ทำไมจ้ะบ่จ้องดังตาลกกำสกาขมินโตมินโตเอาแต่โรคมาโรคพอตังมาปราบจับกีดักโตให้เอากีแต่โรคขลุ่นไอในจินเนี่ยจับกีดักกบโนบ่เนี่ยไอเงินมินกันไล่เป็นเจ้เกท้าเกมินโตเนี่ยเธอด่าเลยเธอสร้างจุ่มเงือกจัดเกตี้ยนะนี่มันเมนจับมันนู่นมันเนี่ยกัดโตทักกระบาดจีดอัดมินโตไอ้ซะสลับแต่เธออัดตัวเขาเตาหนูเตะมันเมนเจี๊ยกไก่กาหรอบอยยืนตัวโรคเตะคือเจี๊ยกไก่กาได้ไหนจับเก้เนี่ยจับเก้เนี่ยตัวโรคผาตังเอาบ้านไหนอันมีผาตังเตะด่าเลงเก้นี่ตัวหลักการนะวิชกดเวียเจ็ดฉบับนั่นเลยไปพบโลกนี่นะตัวลากาเนี่ยเลยไปพบโลกต่างออกกรุปเตะแกได้เทิดโดยอัตลากาชกูดสกมายเลยอัตลากาได้จับลูกซ้ำลูกซีเลยจับลูกกำสกัดอักกุกเลยอัดโรตอัดบานอัดโรโรโรโตลูกกำสกัดบานอัดดาเลงบ้านจะยี่ตาบ้านจังดาเลงแต่โรโตเอาโรไอ้เป็นเจ้าไอ้จีเนี่ยจับนะไอ้เจ้าท้าลูกกำสกัดกบจีนนะจังไอ้แต่โรมาบ้านไอ้โรมันมันเตะไอ้ตัวแต่ดาเลงมันเม้นทอดเจี๊ยตลากาดาวจับเกย์จับไอ้กรุบใบหยางให้ตัดอปราบเกย์ตะให้ตะโรตะโรตะโรขมิ้นโตตะโรจังเนี่ยไอ้มันเม้นเจี๊ยมนตรีดิฉกาดิไงมันเม้นเจี๊ยตลากาดิไงก็จะจนเปี้ยละอัดกลางเหยื่อเธอละเนี่ยไงเนี่ยนี่ยีตามสาตรีละอ้าตลากาจังไรอัดดังขบวนอัดดังจับอัดดังไปพบโลกเกย์กระโตอย่างไรเจ้าแต่นักเคลื่อนนักเคลื่อนเถอะรอฮอตเราทั้งไออาหม่ำเซอร์เลยอาหม่ำเลยชาวอันดาจินปัตเตน่าก็เกิดดังเลยเนี่ยน่ามันดังโลกกรรมสกัดจบกบปีฉน้ำอันมินโตซะอันมินโตซะบ่จังกัดโตปะปอดอเมริกันอเมริกันมาวังเลยบ่จังกัดโตปะปอดอาละมังอาละมังมาปับจังไอ้เห็นกัดโตตกไอ้นึ่งนึ่งมองนั่นเลยปัตเตเกตังออกเกมได้เธอตลาดการจังเต้การนะยังจับมนุษย์มันเนี่ยยังตัวรถพัดตังโอเคบาร์รถพัดตังมันนานแต่ตัวต่อเล่งปรากฏฐานมินเต้าเนี่ยด่านเล่งให้มันจับปรากฏฐานมินเต้าตีนะมันไม่นานมินเต้าให้เนื้อจับเกด่ากูกินให้แต่ปรากฏมาตัวรถมันจับเองเนี่ยไอ้ยีเนี่ยจับเกนะเนี่ยจีเนี่ยตัวตู่ขาเต้าเนี่ยจีตัวลากานะไม่ปะตังโม่นะไม่ไหนเลยสั่งจังจะมาถ้ากรมนี่แบบจะชับกรมฮอนไซนะยกตามนุษย์กูดกูเตอร์ทักการีมนุษย์ทนนั่งอเมริกันแบบจะเธอการจมูกเลยจ้ะก็มันสังคมแต่ทำไมเป็นกิจกรรมละอ่อนอ่ะทำไมเป็นกิจกรรมละอ่อนโตแต่รักดักเนื้อมุ้ยได้เจ้าตัวขอเตอร์ได้เจ้าได้ตามฉบับบาทนาดักเนื้อมุ้ยกับเจ้าตัวขอเตอร์ผ่องอัดเจ้าได้ตามฉบับหายอัดดังขจาลัยติดเป็นกิจกรรมทมกันมาโรซี่จมูกยังเต้จ้ะปัตเตจีนนึงก็อัดบารอซี่จมูกยังจังมันอีบีเอเกี่ยวกันจำตั้งจำทำมารู้ว่ามารู้ว่ามารู้ว่าจ้ะเกี่ยจังไอ้ยังเนี่ยโรคไม่ดักเนื้อมวยได้อันตรายจิตกิตได้อเมริกันได้อยู่โรคเนี่ยเกี่ยไอ้โรคซี่จมูกไปโปรยยังมีมาภัยใบตัวลาปัตเตนั่งก็จังโรซี่จมูกปัตเตนั่งก็จังโรซี่จมูกแต่ยังเจ็บไปเจ็บจนเนี่ยเต้าแต่จระเม็ดดักเนื้อมวยได้จมูกดักน้ำอารับไอ้โรซี่จมูกบ้านอเมริกันไอโรซี่จมูกบานเวียมันนัยดักน้ำประเทศแต่มอลยกระบาดเจนมาดักโจกับปงสาวได้ดอกปีกับปงสาวแต่อเมริก from Cambodia ได้ละแกเช็คมา from China นะบอกแกต่างรู้นะอเ
អាបងគេទាំងរស់ណាអញ្ចឹងមិនគេមិនរស់ស៊ីធំធំអាហ្នឹងគ្រាន់តែអីវ៉ាន់លើកឯងប៉ុនគឺចេះតែជួយយើងទៅអញ្ចឹងមកខ្ញុំចង់ប្រាប់បងអូនត្រង់នេះប្រទេសជាតិមួយជឿនលឿនតើតែអ្នកដឹកនាំនោះគឺជាអ្នកដឹកនាំចេះទទួលខុសត្រូវគឺជាអ្នកដឹកនាំមានចំណេះចេះដឹងគឺជាអ្នកដឹកនាំឆ្លាតទៅក្រុមហ៊ុនធំធំគេមករស់ស៊ីជាមួយយើងអញ្ចឹងដើម្បីឲ្យប្រទេសខ្មែរជឿនលឿនម្ដងនេះអត់មានដើមដើទេអត់មានដើមមិនដើទេគឺដកចេញហើយមនុស្សហ៊ុនសែនណាតម្លៃរបស់គាត់មានគាត់អត់ព្រមទទួលទេចាដល់តែគេដកបានស្វាងធម្មតាទេគេឲ្យគេទៅយោយើងមិនទទួលកុំថាសង្គ្រោះជាតិចិត្តអាក្រក់កុំថាប្រជាជនខ្មែរចិត្តអាក្រក់ពេលដែលប្រជាជនខ្មែរឲ្យតម្លៃលោកណាឲ្យគេទៅយោលោកណាឲ្យលោកចោះចេញមកឲ្យលោកដើរតាមច្បាប់អន្តរជាតិឲ្យលោកឈរឈ្មោះបោះឆ្នោតចាញ់ក៏ចាញ់អស់ចិត្តចាញ់ក៏ថ្លៃថ្នូរតែលោកមិនទទួលយោទេលោកយកពាកដកចាញ់សបាយមែនទេអាពាកដកចាញ់ណាអាមេរិកកាំងច្បាយខេតច្បាយខេតគេធំណាចាច្បាយខេតញូវយ៉កធំណាចាគេមិនទាន់បានដកចាញ់ទេចាគាត់ចោះចាញ់ខ្លួនឯងចោះចាញ់វាថ្លៃថ្នូរចោះចាញ់វានៅមានកិត្តិយសច្បាយខេតញូវយ៉កចោះចាញ់រីសាញពីព្រោះគេអត់ចាំបានពាក្យថាដកចោលទេ fire អាមេរិកថា fire you fire អានឹងអស់អស់កិត្តិយសហើយចាអស់កិត្តិយសហើយអញ្ចឹងមន្ត្រីរាជការណាក៏ដោយមន្ត្រីរាជការណាដែរខ្ញុំខានប្រព័ន្ធអាមេរិកទាំងអស់ឲ្យតែជាមន្ត្រីរាជការថ្នាក់ដឹកនាំធំធំតែងតែប្រើភាសាមួយគឺ resign គឺគាត់លាលែងតែម្ដងចាសំបីតែប្រធានគេហៅថាអាកាដូចថាចាខាងកងទ័ពហ៎ចាក៏គាត់នៅតែ resign កន្លែងណាក៏ resign គេមានការចេះដឹងមនុស្សយើងកាលណាគេចោះចេញគេលៀលែងគេចេះដឹងកាលណាឲ្យគេ fire នោះវាអស់មុខតែហ៊ុនសែននេះគេឲ្យតម្លៃគ្រប់បែបយ៉ាងគាត់មិនទទួលយកទេគាត់ទទួលយក you fire មនុស្សធន់ថោកមនុស្សគ្មានចំណេះចេះដឹងទេមនុស្សគ្មានចំណេះចេះដឹងក៏គេនៅមានសារជាតិជាមនុស្សមានកិត្តិយសដែរតែនេះគ្មានចំណេះចេះដឹងហើយថោកទៀតបានជ្រើសរើសយកពាក្យដកចោលយើងមិនដែលចិត្តអាក្រក់ទេណាទោះបីហ៊ុនសែនអាក្រក់ដាក់យើងប៉ុណ្ណាក៏ដោយសង្គ្រោះជាតិណាឲ្យតម្លៃណាឲ្យតម្លៃហ៊ុនសែនណាតែហ៊ុនសែនទេជាមនុស្សមិនដែលឲ្យតម្លៃគ្រួសារខ្លួនឯងតម្លៃខ្លួនឯងតម្លៃកូនចៅខ្លួនឯងចាម្ដងហើយម្ដងទៀតដើរទៅមុខយកកម្ពុជាធ្លាក់ក្នុងជ្រោះមិនញញឹតអីបន្តិចចាមុខអញ្ញឹមសោះទេណាសម្រាប់ខ្មែរមុខអញ្ញឹមស្រស់ទៀតណាជនម្នាក់នេះសាហាវណាសម្រាប់ខ្មែរមុខអញ្ញឹមស្រស់បងប្អូនគិតមើលពេលដែលគាត់ញីមកវេទិកាប៉ាតេខ្មែរទាំងមូលគាត់យកនឹមត្រុតត្រារបស់ចិនយកមកដាក់គាត់យកបន្ទីទានចិនមកដាក់គាត់និយាយធ្វើដល់ដឹងរឿងចាគាត់និយាយដឹងរឿងហ៎ចាប៉ាតេខ្មែរទាំងមូលចិនមករាប់លានគាត់ធ្វើដឹងរឿងមនុស្សនេះណាសាហាវណាចាសម្រាប់យើងអស់ទឹកដីទាំងមូលក៏គាត់នៅញញឹមស្រស់ដែរចាអានេះសាហាវយើងអ៊ីធ្លែទៀតចាអ៊ីធ្លែពិភពលោកគេចាប់ទុកថាសាហាវជាងគេតែហ៊ុនសែនខ្លាំងជាងអ៊ីធ្លែទៀតនៅលើពិភពលោកនេះណាគេចាប់ទុកអ៊ីធ្លែសាហាវជាងគេអ្នកណាក៏ដឹងដែរគ្មានអ្នកណាគេសាហាវជាងអ៊ីធ្លែដែរតែលើកនេះណាហ៊ុនសែនខ្លាំងជាងអ៊ីធ្លែទៀតអញ្ចឹងតើអ្នកណាគេចង់លើកលែងទោសឲ្យតើអ្នកណាគេចង់លើកលែងទោសហ៊ុនសែនអញ្ចឹងមកខ្ញុំចង់ប្រាប់ត្រង់នេះឥឡូវខ្ញុំសុំចូលចំណុចមួយទៀតចាមុខមិនមើលឆ្វេងមើលស្ដាំផងបងណែនិយាយត្រូវចាខ្ញុំនិយាយរឿងមួយចោះហ៊ុនសែនណាមួយថ្ងៃមួយថ្ងៃចាអ្នកដូចតាមន្ត្រីរាជការគាត់ដូចជាច្បាយខែទាំងអស់ចាពេលខ្លះច្បាយខែទាំងនោះភ័យណាបងមូលគាត់ទៅមើលឲ្យតែគាត់នៅលើវេទិកាចាគាត់អោតក្បាលមកចង្អុលច្បាយខែណាឲ្យចេញឲ្យច្បាយខែគាត់ទៅខ្វះអីខ្វះលុយខ្វះកាក់កសាំងកន្លែងណាគាត់ចាប់ដើមចង្អុលអង្ញាច្បាយខែចឹងតែពេលគាត់ងាកមកក្រោយចឹងបងមូលមានចាប់អារម្មណ៍ហីច្បាយខែទាំងអស់ហ្នឹងអង្គុយពីក្រោយគាត់អោនក្បាលចឹងខ្លាចតែសែនចង្អុលចំក្បាលគាត់ទៅចាហៅគាត់ឲ្យលុយចាថាចោលចំអ្នកណាក៏ត្រូវតែយកលុយមកឲ្យចាតែសែនណាសូមឲ្យទៅច្បាយខែទាំងអស់ដែលបំរើតែសែនហ្នឹងគឺថាញញើតនឹងតាសែនហ្មងចាខ្លាចតាសែនយកលុយគាត់គ្រប់ពេលវេលា
จังไปยืนจนคลายมันท่านเนี่ยกรอเนี่ยมีนี่ส้มไม่แต่จะไว้คลายก็คลายแต่สายในจ้ะก็มันนี่มีสหายจังแต่สายก็จักก็จักไอ้เจงเลยจ้ะเอาแต่เปย์บอลบอลมันจับรังไหมเปย์แต่สายเงี้ยเก่าจ้ะอุ้ยจะสบายแค่นั้นภัยอ่ะจ้ะภัยแต่จะออลจอมอันออลลุยอ่ะจะออลจอมอันออลลุยอ่ะแต่สายก็ควาลเต้จ้ะก็ควาลเต้แต่จึงออลจึงออลลุยจึงออลลุยอ่ะจ้ะจังมันจะไว้คลายก็สอบแต่สายในขนมโป๊กก็สอบได้จ้ะเทอร์มิกในเก่าประมาณแต่สายจ้ะบ่มันทอดตามตะสายเต้จ้ะก็เลิบลนลุยแล้วก็ไพรอดไพคลายออลุยกอดได้จังจะไว้ค่ายต้องเล่าก็ได้ก็รงจังสงครูจิตมาได้จ้ะปีโปรกตะการะสาลุยกอดได้นำมือตะสายดอดทั้งไงตะสายจับดามใจลุยจังออลมองมันไม่เตอะตะสายเงี้ยเก่าจ้ะเอาหนึ่งกระบาดกรุบขี้มองจังกระบาดจังกระบาดจังกระบาดอ๋อไพได้จ้ะอากระปงกระดาอากระปงตอมกระดาอากระปงซาวกระดาจ้ะอาแปรวีกระดาจังกระบาดจังกว่าจ้ะกูตาจองกบาลไงจองกบาลไงตาสายจองจองกบาลกูลุยโหลดจ้ะโอ้จะมอยตาสายนั่นดังไงเด้จ้ะตาจองจอมันนาแกนั่นเอาลุยใหญ่จ้ะมันนี่กูอัดมินวิจารณะยินอัดมินกาทางทลายนี่จ้ะดังนับไปบ้าพลังจังโอเคจ้ะดาครุนได้จังเอเลยมีนจึงแกได้จังเอเลยจ้ะก่อนจากครุนไอกระป๋าเขาบุจิตมาครัวซาเลยจังมาขยำตาเจ้ารอดไงตัวเสียปอดมีนนั่งกอมเสียปอดมีนใบบ้ากอมบัดเสียไอ้มันบัดเสียเลิกลูกซ้ำสิไอ้เต้เสียปอดมีนเพกลูกซ้ำสิเสียปอดไอ้เปล่าเต้ไม่จะเสียไอ้ไทยไหมจังอ่ะเสียเสียครูนไอ้มาสเต็กเกอร์เต้จ้ะมันบัดเลิกอันนี้ด่าโนเร่จ้ะเมื่อมองคืนขยำเสียเลยขยำจังไลฟ์เฟซบุ๊กบักขยำจังอ่ะเสียเสียมาสเต็กเกอร์บ้านไอ้ขยำเสียจังไปลูกซ้ำสิเปล่าจ้ะจ้าเพกลูกซ้ำสิเสียย่อดำเราบอลนี้เสียปอร์เมนปัดตกใหม่บอลนี้ติดเสียปอร์เมนกาตูดคือตูดอเมริกขยำเมนไอเลิกในนาไปในนาเลยนี่บองปอนเธอประหยัดเป็นเตนะประหยัดยูนซีได้อ่ะนะจ้ะอะไรขยำสมโจปอร์เมนมวยติดฮุนไซน์มันบานสมาร์อัดฮุนไซน์พองจังสายเต้าปอนใส่จังออลไออ่อนนั่งนี่จังออลไออ่อนนั่งกำลังจังออลไรออไรจังออลไปออไรจังออลจะไปขัดก็อ่อนลุยได้จะไปขัดอ่อนนัดก่อนไอ้ตาเปย์กระปองบุ้มไม่จับไอ้เอาตาแซนเงี้ยปั๊กเอากระปาจุ๊บรอสายอะไรจ้ะปูปูจะไปขัดหากปูปูจะไปขัดเอ้ยโลกจะไปขัดติ๊กต้องเขาะกิลังอ่ะจ้ะกิลังดังอ่ะดังจัดอ่ะจ้ะตาแซนเงี้ยปั๊กจ้ะก็เอากระปาจุ๊บต้องเอาคลีมบ่ก็ตาโอ้ยอาจจะอาจจะรวยครูได้รวยครูได้จ้ะป้าป้าจะไปขัดมั้ยเออยังมุกยังมาแล้วอ๋อลุยอ๋อลุยตาแซนจอลโอ้ในมวยตาแซนกลัวถนัดนะจ้ะมันจะไปยืนจนกระไรจ้ะต้องออกคริสต์ตะกลัวถนัดนั่งอ่ะจ้ะโรซินจังจังไอ้งบไปพบโลกเนี่ยนะแกโหซินจังจ้ะแกมันได้โหซินจังเต้แล้วที่ไปยืนตัดไตปะเต้สไลแกมันได้นะดาวจังโอลแกจังเต้จ้ะจังเอาจ้าก็มันนี่จะไปคาดไพ่ยันรอทั้งไงนี่เข้มเย่ตรังจะกาปดนะอ่ะเลิกจะไปกันตั้งไอ้ลางยีปัดเมนเฮ้ก็ตาไอ้ลางนี่ปากแก้มเมนมองอ่ะธรรมดาเต้เตวรากูไอ้ลางกัดมกจ้ะดังตั้งอ้อรำรองดังตั้งอ้อรำรองจ้ะอะไรส้มโจ้ใส่เรื่องมันต่อสู้ใส่โปนใส่บองใส่บองใส่มีนภาษาบ้านอ๋อจ้ะอะไรชิมส้มบองโยกมกนี่ยีจำจำจังจับไปแล้วเข้มส้มโจสักเรื่องตาใส่มาลองเนี่ยโจสักเรื่องอารัฐธรรมบาลกุมารีมาลองจ้ะอ๋อหายตายอ๋อหายตายโอเคกัมพูชีกัมโตรจำนัดการรัฐธรรมบาลจันเรื่องปฏิกรรมในด่านในฮ่องกงมาบังบอลให้ไปทำไปอัดกุมารีเตียนนะวัตกรรมโตรรัฐธรรมบาลจันให้ไปทำไปอัดกุมารีเตียนเวตาลูกสาวสีนั้นแต่งยุ่งยุ่งอรบแต่งยุ่งยุ่งอเมริกแต่งยุ่งยุ่งอันราจิตจ้าเลยนี่จ้ะฮ่องกงเกลังเธอปาตกรรมโดยลัทธิปิจิตาไตจ้ะเกลังเธอปาตกรรมโดยสุดมนุษย์ให้เจ้าไม่อายตะกรรมตัวรัฐบาลจันนี่ครูนายก็ไม่ได้จำตัวไงนี่สบายไหวดอกก็จ้ะสบายไหวไหวปังมองตาแซนจากไงต่อเติมเกลังขึ้นเลิกเลงเอาทีแพ้ไปหายจะเมื่อตะดอลไงคลังมันพอดนะโยบายมันอาจจะครูนายก็ต่างลายตรีบจุดทมอจ้ะทมอมาดองในโรกไลด์ดาวได้สู้จ้ะบ้านในเย็นพิจนาเจ็ดเกล็ดล้างไอ้มันสมานังเ
ខោលីអូហិយហ៊ុនសែនផងអានិយាយត្រូវហ្នឹងហើយចាខ្ញុំឯណាតស្មាខោលីអូខោលីអូតសែនចយចងងាប់ចាតែនិយាយហ្មងចាអ្នកណាតស្នាតស្នាជាតិស្មាតសែនឲ្យយួនចោស្នាជាតិឲ្យចិនចោស្នាជាតិកាត់ប្រៃអស់ស្នាជាតិកាត់ទុលដែរនោះចាអបកលទុលដែរចិត្តរត់ចោរត់ចោស្នាជាតិចាវាមានអ្នកណាគេស្នាជាតិដូចតសែនបើមានតែ10ប្រទេសទៀតរលីដល់10ប្រទេសណែមាន20ប្រទេសដូចតសាច់រលីទាំង20ប្រទេសអូម៉ែឪស្មារតីហ្មងចាយកបន្ទាចិនដាក់ពេញស្រុកខ្មែរឥឡូវគេភ័យពេញអាម៉ាស៊ីនអូអានោះម៉ែឪអាស្មារតីហ្មងចាអ្នកណាតែស្មារតីដូចមិនចង់ដូចផងក្បែរមិនចង់ក្បែរផងណែខ្ញុំនិយាយតាមត្រង់កុំយកខ្ញុំតែប្រៀបនឹងតសាច់ពីព្រោះខ្ញុំវាមិនដូចតសាច់ទេហ្នឹងឯងចាងេចឡើងគឺងេចឡើងតសាច់គឺសែនអាធ្វើអាក្រក់អានោះទទួលហើយកុំឲ្យងេចឡើងទៅទទួលណាអាណាធ្វើកម្មបានទទួលកម្មទៅខ្ញុំមិនបានធ្វើកម្មអត់ខ្ញុំតែទទួលជំនួសហ្មងហ្នឹងឯងលេងដោលេងដោដកលេងដោដកដកម្ដងដកដកអូនស្អាតចេញមែនទេចេញដកម្ដងដកល្អចាចាអើចូលសាច់រឿងយើងបន្តិចសិនដកម្ដងដកដកអូនស្អាតចេញមែនទេមែនដកម្ដងដកຕົកຕົកធ្វើអីហ្នឹងຕົកមិនចំណាញ់ដកចេញចំណាញ់ជាងណែຕົកតសានបទាចិននៅពេញស្រុកខ្មែរដកតសានចិនទៅបាត់ដកតសានយួនទៅបាត់អញ្ចឹងដកហើយដកឆាប់ដូរហើយឆាប់ដូរហើយណែដូរវាមានកិត្តិយសពេលយើងដូរវាមិនព្រមណែដកហើយដកហើយចាសេចក្តីថ្លែងការណ៍របស់សេចក្តីថ្លែងការណ៍កម្ពុជាបានកាត់ឡើងក្នុងពេលក្រុមអ្នកតវ៉ាដែលលំអៀងទៅរកលទ្ធិប្រជាធិបតេយ្យបានធ្វើបាតកម្មពេញទីក្រុងហុងកុង10សប្តាហ៍មកហើយនឹងអរដ្ឋាភិបាលកុម្មុយនីវិញនិយាយថាម៉េចចាវ៉ាស៊ីនតោនក្រៅពីសង្កត់ធ្ងន់នៅលើការគោរពគោលនយោបាយចិនតែមួយក្រសួងការបរទេសកម្ពុជានៅថ្ងៃសៅរ៍នេះហ៊ុយចាំមើលវាកុម្មុយនីឬក៏វាលទ្ធិប្រជាធិបតេយ្យណែងឯងមកដល់នឹងវាយឯប៉ៅមុខឯងចាចាំមើលមកអរដ្ឋាភិបាលយើងកុម្មុយនីមែនអត់អូខេក្រសួងការបរទេសកម្ពុជានៅថ្ងៃសៅរ៍នេះបានចាត់ទុកថាស្ថានភាពនៅដែនដីហុងកុងដែលកំពុងតែមានបាតកម្មប្រឆាំងនឹងការដឹកនាំចិននោះគឺជារឿងផ្ទៃក្នុងហើយប្រកាសគ្រប់គ្រងចំណាត់ការរបស់ចិនវិញអានេះគ្រប់គ្រងឲ្យចិនស៊ីលុយហុងកុងគ្រប់គ្រងឲ្យចិនអីគេរំលោភសិទ្ធិមនុស្សអានេះគ្រប់គ្រងឲ្យចិនមិនមែនធម្មតាទេចង់យកប្រជាជនហុងកុងទៅកាត់ទោសនៅស្រុកចិនយ៉ាអានេះគ្រប់គ្រងកុំនេះគ្រាវាដែរអញ្ចឹងតាសែនកុំនេះចាំទូហើយមកដងនេះប្រជាជនគាត់ថាអញសក្រឹតអញសក្រឹតអញរោមុខយូរហើយវាឆ្លើយត្រង់ទៅត្រង់មកហើយឆ្លើយត្រង់ទៅត្រង់មកចាឥឡូវវាគ្រប់គ្រងរដ្ឋាភិបាលចិនឲ្យគៀបហុងកុងនៅលើពិភពលោកនេះគេចាំជួយហុងកុងតាសែនឈួតចឹងទៅចាក់ខាងចិនអានេះវាចាក់តាមងាប់ទៀតហើយចាអូខេចូលសាច់រឿងបន្តអត់ចឹងចាហើយប្រកាសគ្រប់គ្រងចំណាត់ការរបស់ចិនការប្រកាសពីជំហរកម្ពុជានេះកាត់ឡើងក្រោយមួយថ្ងៃដែលចិនបានវាយប្រហារអាមេរិកថានៅពីក្រោយស្ថានភាពហុងកុងអាមេរិកអាមេរិកនៅពីក្រោយហុងកុងឥឡូវតាសែននៅពីក្រោយចិនល្អមើលដល់កល្អមើលដល់កចាវែងងាយខ្ទេចថ្ងៃនេះចាមិនទៅណាឯងចាអាមេរិកកាំងគាត់គឺជាប្រទេសលទ្ធិប្រជាធិបតេយ្យចាគាត់មិនត្រូវការនៅកម្ពុជាណាទេហុងកុងគាត់ឡើងបាតកម្មចាទាមទារសិទ្ធិសេរីភាពរបស់គាត់ពីព្រោះគាត់នៅក្នុងហុងកុងតែបិទជានៅក្នុងប្រទេសចិនប្រទេសមួយរបស់ពីរចាពីព្រោះគាត់រស់នៅជាមួយអង់គ្លេសអង់គ្លេសបាននៅជាមួយគាត់ហ្នឹងចាគឺនៅក្នុងដឹកនាំដោយលទ្ធិប្រជាធិបតេយ្យពេលដែលប្រគល់ទឹកដីទីក្រុងហុងកុងឲ្យទៅចិនបានន័យថាយ៉ាងម៉េចចាបានន័យថាគ្រាន់តែប្រគល់ឲ្យទៅជានៅក្រោមទឹកដីចិនទេប៉ុន្តែរបបលទ្ធិប្រជាធិបតេយ្យសម្រាប់ហុងកុងនៅដដែលអញ្ចឹងអង់គ្លេសនិយាយថាប្រទេសហចិនទីក្រុងហុងកុងគេហៅថាប្រទេសមួយរបបពីររបបចិនស៊ីជីងពីងគឺចិនកុម្មុយនីហុងកុងគឺលទ្ធិប្រជាធិបតេយ្យឡើងដោយការបោះឆ្នោតអញ្ចឹងសហរដ្ឋអាមេរិកក៏ដោយអង់គ្លេសក៏ដោយប្រទេសណាក៏ដោយគឺគេជាចំណែកលទ្ធិប្រជាធិបតេយ្យមិនអាចនិយាយថាគេនៅពីក្រោយទេតែក៏អាចនិយាយដែរពីប្រលទ្ធិប្រជាធិបតេយ្យនិងលទ្ធិប្រជាធិបតេយ្យគេត្រូវតែមើលការខុសត្រូវគ្នាអញ្ចឹងចាគេចោលចិនចោលថាអីគេហុងកុងនៅពីក្រោយហ្នឹងគឺអាមេរិកអញ្ចឹងតាសែនគ
ត់នៅពីក្រោយចិនឥឡូវអ្នកណាចោតអ្នកណានេះចិនចោតថានៅពីក្រោយហុងកុងគឺអាមេរិកអញ្ចឹងតាសានមានចោតទេគាត់សារភាពហ្មងក្រសួងការបរទេសខ្មែរសារភាពថាកម្ពុជានៅពីក្រោយគ្រប់គ្រងចិនមិននៅពីក្រោយទេអានេះគ្រប់គ្រងចំទូអានៅពីក្រោយនៅក្រានចាក្រសួងការបរទេសកម្ពុជាបានសារភាពហើយគឺដើរតាមរបបហ៊ុនសែននោះសារភាពថាកម្ពុជាគ្រប់គ្រងចម្រិតកាចិនអញ្ចឹងបានន័យថាខ្មែរយើងនៅជាមួយកុម្មុយនីអេឡោម្ដងនេះឡោចាប្រជាជនខ្មែរត្រូវទទួលស្គាល់ការពិតណាហ៊ុនសែនជាអាយ៉ងចិនហ៊ុនសែនជាអាយ៉ងកុម្មុយនីបើគាត់មិនមែនជាអាយ៉ងចិនអាយ៉ងកុម្មុយនីទេរឿងអីគាត់នាំខ្លួនទៅការពារចិនដីកោកគាត់មិនគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យដែលប្រទេសយើងជាលទ្ធិប្រជាធិបតេយ្យដែលអាមេរិកកាំងដូចជប៉ុនដូចអង់គ្លេសគេលទ្ធិប្រជាធិបតេយ្យគេគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យតែហ៊ុនសែនបញ្ជាក់ថាគាត់កាន់របបកុម្មុយនីខ្ញុំបាននិយាយហើយកុម្មុយនីមិនអាចរស់នៅក្នុងប្រទេសកម្ពុជាបានទេពីព្រោះប្រទេសកម្ពុជាមានកិច្ចព្រមព្រៀងហើយហុងកុងគាត់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែគាត់មានសន្ធិសញ្ញារបស់គាត់គឺគាត់កាត់ឡើងដោយអង់គ្លេសគាត់គ្រប់គ្រងដោយអង់គ្លេសគឺលទ្ធិប្រជាធិបតេយ្យបោះឆ្នោតអញ្ចឹងហុងកុងគាត់មានសិទ្ធិចុះខ្មែរយើងរដ្ឋតែមានសិទ្ធិជាងហុងកុងទៀតចុះហេតុអីបានហ៊ុនសែនក្បត់រដ្ឋធម្មនុញ្ញក្បត់កិច្ចព្រមព្រៀងទៅចោលដៃចោលជើងជាមួយចិនកុម្មុយនីនោះបញ្ជាក់ថាហ៊ុនសែនក្បត់ជាតិយើងហើយម្ដងនេះខ្ញុំបាននិយាយហើយហ៊ុនសែនចេញមុខចេញមាត់ខ្លាំងណាស់ហ៊ុនសែនបំផ្លាញទឹកដីយើងខ្លាំងទៅខ្លាំងទៅបើប្រជាជនយើងមិនងើបទេទឹកដីយើងទាំងមូលនឹងរលីបើប្រជាជនយើងមិនងើបទេយើងនេះខ្លាចអាទឹកដីរលីហើយប្រជាជនយើងក្ររហាមរត់ទៅជ្រកប្រទេសគេពីប្រជាជនណាវាមាន1370លានចាវាបញ្ចោតា50លានមកបងប្អូនគ្មានកន្លែងជ្រកទេអញ្ចឹងចង់ក្រោយពេលមិត្តភូមិនិវត្តន៍នេះនិយាយចំហ៊ុនសែនខ្លាចបំផុតមិត្តភូមិនិវត្តន៍របស់លោកសំរងស៊ីពីប្រុសហេតុអីហ៊ុនសែនដឹកនាំដែលខុសច្បាប់ប្រទេសជាច្រើនដែល EBA គេមិនអោយ GSP គេមិនអោយនោះបានន័យថាហ៊ុនសែនខុសច្បាប់អញ្ចឹងបើពិភពលោកទទួលស្គាល់ថាហ៊ុនសែនខុសច្បាប់ហើយប្រជាជនងើបទាំងអស់គ្នានោះបានន័យយ៉ាងម៉េចអំណាចរាជរបស់ប្រទេសកម្ពុជានឹងលែងទទួលស្គាល់របបហ៊ុនសែនអញ្ចឹងអន្តរជាតិធ្វើម៉េចទោះបីហ៊ុនសែនចុះមិនចុះអត់បញ្ហាគឺគេចុះចាប់ហើយ